ចំពោះព្រះអង្គលោកយាយស្រីរិទ្ធាអមមកតំប្រាថ្នាត្រៃសូមអនុមោទនាសូមតាំងចេតនាទាំងអស់គ្នាទាំងព្រះអង្គគ្រប់ព្រះអង្គនិងយោគីវិជ្ជាទាំងឡាយតាំងចេតនាថាអមមកព្រះរតនត្រៃបងបិទ្ធព្រះករណាដ៏ចម្រើនហើយទោកំហុសដែលប្រព្រឹត្តកន្លងព្រមសង្កត់ហើយនៅខ្ញុំព្រះករុណាទាំងឡាយតាមដោយខ្ញុំព្រះករុណាទាំងឡាយជាមនុស្សមុំផ្លូវជាមនុស្សវែងជាមនុស្សមិនឆ្លៀតបងបិទ្ធព្រះករុណាបងបំរើក្រែងខ្ញុំព្រះករុណាធ្វើក្រែងខ្ញុំព្រះករុណាបានធ្វើហើយនៅសេចក្តីល្មើមិនគោរពដល់ព្រះពុទ្ធក្តីដល់ព្រះធម៌ក្តីដល់ព្រះសង្ឃក្តីដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីបោពុតព្រះករុណាបោចម្រើនសូមព្រះករុណាអត់នៅទោសកំហុសរបស់បងខ្ញុំព្រះករុណាទាំងឡាយព្រមថាអំពើនៃទោសនោះជាសេចក្តីខំបិទតាមបីនឹងបានសម្រួលគឺថានឹងប្រព្រឹត្តឲ្យល្អតទៅក្នុងខាងមុខនឹងល្អឡើងនេះដល់ទីលើកម្មតោះទៅគ្រូចាសូមឲ្យប្រសងតំណាងប្រសងព្រះអង្គទៅដើម្បីតំណាងខាងប្រុសប្រុសយើងប្រុសប្រុសនៅតែកបតយើងស្រីស្រីទី4 6អ្នកដែលខ្ញុំស្រីទាំងអស់នៅតែយាយច្រើនពីតាតាតែមិននៅលោកតានោះមកឲ្យបានពាន់គេមកឲ្យបានគ្រប់គ្នាអើកំចាំបានតែចង់ធ្វើឲ្យបានគេថាពេលប៉ុនគេនេះគេអត់ទេគាត់អាចចាំបានថាឥឡូវតែចូលបានគេចាំបានថាឥឡូវនេះអោះនៅផ្សងតំណាងផ្សងណាមិនទៅពីអង្គអាចារ្យបាទអាសុផុនបាទអឺឥឡូវនេះយើងគាត់ជាគាត់ជាស្ដាប់ទាំងយ៉ាងបានយើងប្រមាណទុកនឹងសម្រាប់យើងជាប្រសាហើយយាយតាមតាមបែបយាយទៅឲ្យតាមប្រកបប្រសាពេចពេចអាចមុនប
កសតវន្តាមិខន្តេតប្រញ្ញាបរតិង្ខមេធម្មេផន្តេមេជាកតំបញ្ញន្តាវិនាអតុកោតិតប្រញ្ញាវិនាកតំបញ្ញន្តៃហានតប្រញ្ញាទុតាអតុកោតិមេសព្វញ្ញអបរតង្ខមេធម្មេផន្តេឧបតាសត្យាតិចិនសព្វញ្ញអបរតង្ខមេធម្មេផន្តេឧបតាសត្យធម្មានិផន្តេវត្តិយាវិផន្តេទាំងអបរតិង្ខមេធម្មេផន្តេយេជាកតំបញ្ញន្តាវិនាអតុកោតិតប្រញ្ញាវិនាកតំបញ្ញន្តៃហានតប្រញ្ញាទុតាទុអតុកោតិមិកម្មណាដែលខ្ញុំធ្វើអាក្រក់លើព្រះគ្រូបិទហើយកាយវាចាចិត្តអត្តារម្មសង្ឃោសូមព្រះគ្រូអត្តកោអត្តកខ្ញុំខុសកំព្រះគ្រូកំយកទុកខ្ញុំតទៅទៀតតាមបីនឹងតាមរួមហើយទៀតរកប្រកទៀតទុំឲ្យព្រាបអបតាផងយូរយូរពេញកិច្ចម្ដងអត់អីទេឥឡូវរួចហើយណាមានអីទៀតតាសុផុតអត់ដយ័នអត់អត់ដយ័នទេណាចំណាប់អារម្មណ៍ពេញតិចយើងតោះយើងចិត្តបែកគ្នាខ្ញុំប្រកាសណាសូមក្រាបបង្គំសម្បាសិកាក្រាបបង្គំអង្គគ្រូទីគោរពការៈទីគោរពដល់ពុទ្ធពុទ្ធហើយខ្ញុំកណ្ណាទីគោរពតតក្រែងតបតបការខ្ញុំកណ្ណាមានទី1ចង់សំដែងទៅការទាំងគុណពេជ្រខ្លះគ្រូទី2សូមចែកចែកនៅបន្តទីពេជ្រខ្លះជាមួយនឹងព្រះធម៌ជាពិសេសបន្តដល់នៃការបប្រតិបត្តិនេះដែលខ្ញុំកណាពីដើមរៀងមកគ្រាន់តែជាគុលម្នាក់ដែលគោរពព្រះពុទ្ធសាសនាមែនតែជាលក្ខណៈតពីដូនពីតាមកថ្ងៃចូលឆ្នាំក៏ទៅគាត់បានម្ដងទៅបានជាប់ទៀតឆ
ជុំធ្វើការអត់ទៀតទេអញ្ចឹងបានគេថាធ្វើជាលក្ខណៈតតគ្នារុកកិច្ចអញ្ចឹងខ្ញុំគណៈខ្ញុំគណៈសូមតែលេខនៅចំណុចទី2មុនគណៈអញ្ចឹងដូចខ្ញុំគណៈបានប្រកេតវាយបង្គុំនឹងយកពីវិចារទាំងអស់ក៏ដូចជាចិត្តពិតពុទ្ធបរិស័ទអស់តែចេញនេះពីដើមមកគឺធ្វើខ្លួនលក្ខណៈតពីឪពុកម្ដាយទេតចូលឆ្នាំទៅវត្តទៅទួនទៅឆ្នាំខ្លះអត់ទៀតតែពីមុនក៏អត់ដឹងនៅក្នុងផ្លូវធម៌នេះក្រោយមកក៏បានមានគូសាហើយទាំងពីរនាក់ប្រហាក់ប្រហែលគ្នាប្រហាក់ប្រហែលក៏ថាដូចនេះអញ្ចឹងធ្វើតពីដូនតាឪពុកម្ដាយចាស់ដូចគ្នាតែដោយសារពេលវេលាចិត្តទៅមុខអាយុកាន់តែច្រើនប្រហែលជាសុខសលកម្មពីអតីតដែលបានកសាងមកហេតុបច្ច័យគ្រប់បានឲ្យខ្ញុំកណានិងគ្រួសារបានមកសមាធិភិកាន់តែមានការចម្រើនពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំចេះតែមានការរីកចម្រើនទៅមុខរហូតហើយចេះតែទួងទុកើបនឹងរឿងកុសលជាច្រើនដូចជាទុកចិត្តធម៌នេះចិត្តធម៌នោះធ្វើនេះធ្វើនោះហើយរឿងបំផុតរបស់ខ្ញុំកាលណាដំបូងគាត់គឺឪពុកចិត្តាចិត្តាក្មេងចាច់ឋានទៅហើយចិត្តាក្មេងគឺចិត្តាចិត្តអូនក្មេងមានគុណរបស់គូសាខ្ញុំកាលណាណាពេលកណាក៏អរគុណលោកដែលសង្គមពួកយើងឲ្យបានពីគូដៃពុនរំបាប់ៀបការក្រោបអត់ទេអញ្ចឹងជាកិច្ចដឹងគុណថ្ងៃដែលគាត់បានធ្វើមរណកាលទៅខ្ញុំថាណាក៏បានចិត្តគួរមុខភ្លើងជូនលោកអតិថិជនក្មេងកណាចាប់ពីនឹងមកខ្ញុំកណាសូមនិយាយតែប្រែប្រៃគូសាកណាចាប់តាមគាត់កាត់ទៅពេកថាគាត់ខ្លាញ់ចិត្តាពេកកាត់ទៅពេកចិត្តាទុកសោកចិត្តាទៅពេកនឹកនេះចឹងចិត្តារឿងហ្នឹងចឹងតាំងតាមធម៌ធម៌ស្ដាប់ធម៌ព្រះអង្គជូនតកតាធម៌ដំបូងនោះត្រាល់ស្រាលធម៌ត្រាល់ត្រាល់ស្ដាប់ពីប្រវត្តិអគ្គតាវៈទី1 2 3 តតចឹងចិត្តាមានសមាធិកាន់តែរីកចម្រើនដូចជាការដែលបានប្រោចប្រតាជីរាល់ថ្ងៃទៅពេលយូរឆ្នាំទៅយូរទៅយូរទៅចេះតែពង្រីកសទ្ធានៃការជឿជឿថាមានកម្មជឿថាមានផលជឿថាសត្វលោកមានកម្មចិត្តរបស់ខ្លួននិងជឿថាមានព្រះពុទ្ធពិតជាមានព្រះពុទ្ធត្រាស់ទាំងក្នុងលោកប្រកបមែនហើយខ្ញុំថាណាសូមចែកតែចំណុចនេះមិនមែនថាចេះតែជឿគេនិយាយឲ្យជឿជឿគេទេខ្ញុំតាណាពិសោធន៍ទី1ពុទ្ធលោកត្រាស់ដឹងនឹងមានមេត្តាមានបៃតាមានវាងមានគោះមានទីកន្លែងមានកន្លែងប្រសូតកន្លែងត្រាស់ដឹងគ្រប់បែបយ៉ាងទាំងអស់ព្រមទាំងចិត្តពង្រានពង្រោះរបស់លោកដែលជាអក្សរវៈផ្សេងៗទៅជាព្រះ
អនរតព្រះអនន្តនិងព្រះអង្គផ្សេងផ្សេងច្រើនទៀតដែលជាជីដូនមួយបង្កើតបងប្អូនអញ្ចឹងរឿងទី2កណាជឿលើកម្មលើផលកណាតែងតែផ្សោតមើលឃើញថាច្បាប់របស់ប្រពុតយើងគឺពិតប្រកបមែនមានហេតុមានវិច័យមានហេតុផលច្បាស់ពួកអត់មានចិត្តតែតបតែតបតាស់ទេដូចចង់ទៅឆ្លងទៅក្រោយម្ខាងត្រូវទីទូកបានទៅដល់តែហៅក្រោយម្ខាងអត់បដយើងដល់ទីជាសច្ចៈធម៌ពិតរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងខ្ញុំកណាសូមកាត់កាត់គ្រូយិនចាន់បន្ទាប់មកយើងចេះតែធ្វើទៅកាន់តែតបគរកណ្ដកាយត្រាវមិនបានរៀនអត្តផងទៀតទេដោយសារលពលផងដោយសារហេតុគាត់គ្រប់ផងពេលព្រៀងអត់ផលផងតែខ្ញុំរៀនបានប្រហែលថ្ងៃដែរគាត់លពលក៏អាចដឹងទៅតែគិតថាការបដិបត្តិសំខាន់ហើយខ្ញុំកណ្ដាបានទៅកន្លែងបដិបត្តិសេចក្ដីបានពីកន្លែងដែរតែប្រហែលជាឧបនិស្ស័យអត់អត់ទៅមានមិនត្រូវការត្រូវអនុគ្រោះរបស់ខ្ញុំកណាអញ្ចឹងខ្ញុំកណាចេះតែនិយាយអស់ក្នុង Facebook ថាបុណ្យកុសលទាំងឡាយតែខ្ញុំកណាបានពេញរួចហើយសូមបង្ហាញផ្លូវឲ្យខ្ញុំកណាបានសុខរួចតគុកតែខ្ញុំកណាផងនេះគឺសំដៅថាចង់បានគ្រូអាចារ្យដែលបាស់លោះគ្រូអាចារ្យដែលនាំផ្លូវទៅកាន់ចិត្តវិបត្តិដាក់នឹងពិតប្រកបគោលគឺព្រះវិញ្ញាណយាយអស់ដូចគុណហេតុដៃខ្ញុំកណាគ្រប់ហើយខ្ញុំកណាបានភូមិមកភពទៀតដាក់រូបកតរូបដែលកណាឆ្លប់7ថ្ងៃហ្នឹងដាក់ថាបើមានដូចជាកណាយល់ច្រើនសុខក្នុងការព្រោះខ្ញុំគាត់ថាបើមានអង្គបស័យនឹងបានប្រងក្នុងទីវងម្ដងទៀតកណាទៅឲ្យរូបរូបតែកណាពោះហ្នឹងស្រាប់តែបានទៅបានហើយបងគូខុសរើសយកជាវិចារមិនរើសឯងបងភពវិវៈសិក្សាកណាប្រាប់ទៅខ្ញុំកណាប្រាប់ទៅគូសាថាបច្ច័យដល់កណាទៅគាត់ឲ្យអត់វិរិយថាបងទៅរៀនហើយហើយទៅរៀននេះគឺពុះជាសាមណេរតាក្រដើម្បីពេញពុនឲ្យបានធំទៅលោកទានីព្រោះតៃវងនេះមិនងាយនឹងបានប្រត្រង់ទេអ្នកខ្លះច្រើនទៀតណាស់មិនគាត់បានគាល់ក្រៅផងពលានិជនទាំងឡាយអត់ងាយបានគាល់ទេខ្ញុំកាលណាមានពពស្នាគុសណាស់តែបានត្រង់នៅក្នុងបៃត្រៃជីវររបស់ព្រះសម្មាសម្ពុទ្ធដែលតំណាងឲ្យតែជាពុទ្ធរបស់ព្រះសម្មាសម្ពុទ្ធត្រង់បានប្រហុសដល់បីតតែឧបតិស័យលើកទី1ទីតាក្មេកលើកទី2ឪពុកបង្កើតឯកម្មដែលកើតគណៈអត់តនសមាធិបានដល់ប៉ុណ្្នឹងទេបានប៉ុណ្្នឹងក៏ប៉ុណ្្នឹងអញ្ចឹងអត់ដឹងគ្រប់ទាំងត្រូវទេសម័យកាលនោះប្រហែលជា18 19ឆ្នាំអញ្ចឹងលើកទី3នេះគឺបុណ្យគុសមែនតើបានគុសជាសាមណេរបានក្រងកងស្បៃត្រៃតីវរហើយបានគុសលក្ខណៈទូទងទៀតហ
ឲ្យបានសិក្សាមេរៀនបតិបត្តិរបស់ព្រះសម្មាសម្ពុទ្ធដោយមានការអនុគ្រោះពីព្រះគ្រូជាម្ចាស់បានផ្ដល់ឱកាសឲ្យខ្ញុំតណ្ណាបានចូលមកសិក្សានេះអ្វីបិទតែផលខ្ញុំតណ្ណាបានត្រឹមឧបចារៈចឹងខ្ញុំកណ្ណានឹងជាជាមទៅផ្ទះវិញទឹកផកជាជាមខ្ញុំកណ្ណាមានជំនឿចិត្តថានឹងចម្រើនទៅមុខបានឆាប់អាចហើយខ្ញុំកណ្ណានឹងខំដោតលោកវីដេអូអង្គគ្រូដែលលោកកិតតំហោះដើម្បីប្រុសទៅទឹកគុណទាំងអស់ប្រុសនៅសត្វលោកដែលកំពុងតែអតិជាដែលកំពុងតែគង់វែងនៅក្នុងសង្សារវដ្តនេះឲ្យតើផ្លូវទៅតែខ្ញុំកណ្ណាសូមតែចែកចំណុចមួយព្រោះលោកអាចារ្យតាមវត្តលោកតែងឲ្យពោសម្បត្តិ៣សម្បត្តិមនុស្សទេវតាសម្បត្តិព្រះពីខ្ញុំកណ្ណាអត់ដឹងពីដំបូងគិតថាសម្បត្តិព្រះពីនេះស្ដាប់ទៅទៅមកមានបានអីទាំងអស់អញ្ចឹងខ្ញុំកណ្ណាអត់ដឹងតែនៅពេលតែបែងជុលទៅខបានកាន់តែទីជ្រៅទៅសម្បត្តិព្រះនិព្វានគឺដូចព្រះសម្មាសម្ពុទ្ធលោកមិនមែនពេលរៀបរិយនិព្វានចូលព្រះនិព្វានហើយបានហៅថានិព្វានឯលោកទទួលពលត្រូវព្រះនិព្វានហើយតាំងពីលោកនៅមានព្រះជន្មអញ្ចឹងមគ្គរបស់យើងមានមគ្គ4ផល4ហ្នឹងគឺព្រះសោតាបត្តិគុលសកតិគមិអនាគមិនិងអរហត្តកណាមាន4អញ្ចឹងកណាកំចាច់ដែកដល់ជាតិញោមពុទ្ធសាសនាអត់តនបានទាំងច្បាស់គឺយើងពលត្រូវត្រឹមព្រះសោតាបត្តិគុល7ទៀតទៀតបានទៅកាន់ព្រះនិព្វានអញ្ចឹងបានសោយទុកសម្បត្តិទុកនៅទេវលោកកណាក៏ត្រូវតនោះគូចាំជួយហើយកែរចនាចេញខុសទៅនាំឲ្យមានបានអញ្ចឹងចិត្តសម្រាប់ទី2តអនាសកតិដូចជា3ជាតិកណាអបាសសុំទុំនិយាយតអបាសហើយទី3អនាគមិគឺវិធានទី4គឺព្រះរហន្តផងព្រះអរហន្តបើបានត្រាស់ដឹងហើយត្រូវតែសាងខ្លួនប្រោគ្រោះវិជាសាងខ្លួនបើមិនសាងខ្លួនទេប្រជាគេ7ថ្ងៃនឹងទូបតិភិបតែបើស្ត្រីបាននៅអរហន្តផងគឺមិនអាចប្រោទ្រង់ទុំអរហន្តបានទេគឺរយៈពេល7ថ្ងៃគឺត្រូវតែពីអញ្ចឹងខ្ញុំកណ្ណាសូមចែកតែនេះខ្លាចចិត្តខ្ញុំខ្លះលោកយល់ថាឮតែផ្លូវពៀនឡើងពៀនទៅមិនទេឡាប់លឹបទៅបាត់ដល់អត់មានបានសុបាយអីផងតាមពិតទៅកោយទៅសម្បត្តិទឹកអាហារទឹកអាយុទឹកនៅទេវលោកយ៉ាងអស្ចារ្យយ៉ាងជូរណាស់ណាតាមហេតុតាមបច្ច័យវិញទី1កណ្ណាថាចែកម្លេចអីកណ្ណាផ្លេចបាត់ផងគ្រូបែងពេកបែងពេកបែងក៏សុខសាពីចំណុចវិញអត់ចាំបន្តែពីចំណុចនោះសំខាន់មែនតើកណាចែកចម្លែកនេះចូលមកដល់ពិតតែយើងជាអគុលតែសម្បិច្ឆាតិហេឲ្យជុំកណាកាចជាតិតិចអាចកាចមែនកាចតែមកមិនកាចតិចបើទោះថាមានអញមានតែអញណាប៉ុន្តែក៏កាចក្នុងលក្ខណៈកោចិត្តធរដែរកាចណាទៅដើរវាយគេទៅដើរធ្វើបានទីចត់កាចលក្ខណៈកាចត្រូវដែរប៉ុន្តែ
ពេលដែលមានព្រះធម៌ងប់ងប់មែនតើហើយរឿងខ្ញុំកត់កណាជាមួយគ្រួសារគឺគេអស់ក្រងៃជាបងផងជាពុកផងជាប្តីផងជាពូម៉ាក់ផងតាមមកចប់អត់អីទៅពេលគ្រួសារសមាធិយើងមិនដែលមានរឿងឲ្យដៅទៅហើយគេសោះគេតែងមានរំដំតិចតួចតែដូចជាហាក់ដូចជាគ្មានបង្កទៅជាកាលណាគេមានធម៌រឿងធំមកទៅរឿងតូចមកជាគ្មានតែបើយើងគ្មានធម៌មិនថាតិរឿងតូចទៅជាធំរឿងធំទៅជាមហាធំព្រោះយើងមានអន្តរាគជីវិតព្រោះគ្រួសារបែកបាក់ទៅហើយកើតបាបប្រកាន់ចឹងខ្ញុំកណារាល់ថ្ងៃនេះមានពុកណាគួរណាស់តែបានតែជីវិតហើយខ្ញុំកណាគិតថាខ្ញុំកណាទៅទីនេះគឺបន្សល់ផលច្រើនបាត់មកទឹកដៃគ្លៀធ្វើតែបុណ្យទេហើយ10ឆ្នាំហើយបុណ្យមាន2ដងអត់នៅទេប្រហែលជាកម្មនឹងគឺគេអត់ឲ្យយើងមានគេត្រូវតែពុកពេលឲ្យយើងសាងបុណ្យកុសលហើយសួរថាបើមានកូនមកឲ្យធ្វើអីឲ្យពោះទៀតតែក៏អត់ខំដែរតែបើសិនជាបន្តុកណត់បណ្ឌិតសមាធិទៅក្នុងគុកបាក៏តាមបន្តូចគឺឲ្យពោះខ្ញុំកាលណាគិតដល់ប៉ុណ្ណេះទៀតពេលគាត់ចាប់តាមទងន់បានប្រមាណមុនលោកមកសូត្រគុណឲ្យពោះទៅលើពេលដែលបានចក្រតានៃគាត់តែគាត់កើតសូត្រមុនម្ដងទៀតពេលដែលកើតឲ្យតែតែទុកយើងធ្វើទៅសកម្មភាពសាសនាឲ្យបន្តផ្នត់ចិត្តគាត់ឲ្យមានសមាធិហើយចំណាណាបានស្ដាប់ធម៌កន្លែងមួយគឺចាក់ត្រង់បេះដូងព្រះអង្គបន្សែមលោកមានតរិយាថាបើចង់ឲ្យកូនចេះដឹងគុណបងរៀនកូនឲ្យចេះធ្វើបុណ្យទៅគឺកូនចេះដឹងគុណរបស់ដៃដោយស្វ័យប្រវត្តិចំណាណាចារណាគឺពិតជាអញ្ចឹងចុះបើគាត់ដឹងគុណដឹងបាបហើយមិនគាត់អត់ចេះដឹងគុណពុកតាគណាតាមពុទ្ធមានច្រើនផងគ្រូមិនសូមចាប់ប៉ុណ្ណឹងសូមនមស្ការគាត់គោអរគណានិកទេអរគុណគ្រូទៅពេកឯជក់ពេកចឹងក្រុមធំកណាក៏ទៅជាគូសាសូមនមស្ការអរគុណព្រះអង្គគ្រូជាអណែកក្នុងមួយជីវិតនេះខ្ញុំកណាគិតថាខ្ញុំកណាមានឧបនិស្ស័យខ្លះណាស់ហើយមានសំណាងខ្លះណាស់ហើយក៏បានកសាងពីអតីតបន្តិចដែរបានខ្ញុំកណាវង្វេងផ្លូវមិនយូរដោយព្រះគ្រូមានព្រះតរតិកាឡងមកគឺពិតជាមិនយូរមែនហើយខ្ញុំកណាពេញចិត្តណាស់មករៀនសូត្រនេះពេញចិត្តមែនតើអត់ពេញចិត្តតែមួយទេអាចើងនឹងចូលស្ញាក់ទៀតបាទតែកណានឹងយកស្ញាក់ទៅបានគ្រូអត់បានព្រមមែនថាអីបរិយធម្មអត់ចេះទ្រាំមែនអង្គគង់អត់លេះអលួយជើងណាថាអាចាញ់ហើយម្ដងទៀតទៅទៅលេងហួយប៉ុន្តែបានចម្រើនអង្គចម្រើនផងថាចេះគេឈឺមុនទាំងហាមនៅໃກ້ໃກ້អាឈឺលឹងនេះលឹងពឹកបានតែទៅដល់កណ្ដាលហើយប៉ុន្តែទ្រាំលើទ្រាំកណានិយាយអស់កណានមានអត្តបៈណាស់ខ្មាស់ខ្មាស់បាបខ្មាស់នេះខ្មាស់មិនអង្គុយនៅមុខយកជីវចរតិចតិចនិយាយពីអីជាព្រះសង្ឃគ្រូទ្រង់នៅបៃវងស្ងងបៃក្រៃព្រោះទៅប៉ុន្តែដូចស្ងាមនិយាយ
ជើងធំវិវត្តវិវត្តជើងវិលិចចូលរុចក្រមអស់មកហើយចង្ក្រមហ្នឹងក៏តែឲ្យលម្អិតតែធ្វើទុកខ្លាំងអឺគ្នានេះខ្លាំងតែអត់ដឹងអញ្ចឹងរហូតតាមទាំងថាកណាបានធៀបទឹកអស់គ្រប់វិទ្យាការទាំងមានតែឈរហើយចេញក្រមម្នាក់ឯងទៅណាទាំងកណាសូមទីកិច្ចចុងក្រោយនេះអត់មានទេទេខ្ញុំកណាមានតែសូមលំអរគំបងគ្រូដោយចិត្តបេះដូងបរិសុទ្ធប្រផុតមុខព្រះពុទ្ធជាម្ចាស់ពុទ្ធជាម្ចាស់លោកជាព្រះអរហន្តមាធិពុទ្ធលោកទ្រង់ញៀនទាំងទីទឹកទឹកខ្ញុំបានថាស្មោះត្រង់ជាមួយពុទ្ធសាសនាយ៉ាងណាហើយការគោរពអរគុណបងគ្រូដែលជាគ្រូអាចារ្យរបស់ខ្ញុំកាលណានេះស្មោះត្រង់ដោយទឹកបេះដូងមកដល់ប៉ុណ្ណាបងគ្រូក៏លោកដឹងដែរចង្កណាសូមអរគុណអង្គគ្រូមកតំណាងដល់គុកពុះនេះហើយពុសាចង្កណាមុនមកនេះប្រាប់ថារោគគ្រូត្រូវហើយហើយអត់បានទេគឺគាត់អញ្ចឹងទៀងទាត់ជាមួយព្រះពុទ្ធដីកាក្នុងបត្រាយ3តហើយមិនទៀងជាមួយតែប្រតិរៈព្រះអង្គទេទៀង3គុកគ្រូគ្រូធំមេចាអមរិយាផងព្រះអង្គគ្រូផងលោកគ្រូអគ្គផងទៀងឡើងប្រមាណនោះព្រះអង្គគាត់សម្រេចចិត្តថាត្រូវអញ្ចឹងបានតែគាត់ច្បាស់ណាស់អញ្ចឹងគណាក៏តាមគាត់ដែរព្រោះបញ្ញាជាអស់តែចាញ់ចាញ់គាត់គណានិមន្តសូមដំណើរការអបអរព្រះគ្រូទីគោរពដល់ពុទ្ធគោទោះឯណាតែខ្ញុំព្រះកថាណាធ្វើឲ្យភ្លាមផ្លត់ឲ្យចំពោះព្រះអង្គគ្រូជាម្ចាស់សូមព្រះអង្គគ្រូជាម្ចាស់អត់នៅទោះនោះដល់ខ្ញុំព្រះករុណាគណាតាឥឡូវនេះនេះសាគូទួប្រចាំគណៈចុងក្រោយគោលនិយាយប្រចាំវគ្គវគ្គទី1អាឡានេះព្រះធម្មោនិយាយមិញហើយឥឡូវចាប់ដៃគ្នាស្មាចុះឥឡូវថ្ងៃណានិយាយកោសក់ដោះណាឥឡូវត្រៀមថ្ងៃណាមកឥឡូវត្រៀមឥឡូវត្រៀមត្រៀមហើយចាំជាមូលហេតុអរសម្ែនលោកគ្រូអរសម្ែនលោកគ្រូតើតកោបាច់គិតអីចឹងឥឡូវឲ្យចេះអូយាយរឿងហ្នឹងតិចយ
យល់ហើយក្នុងវិន័យតាមពុទ្ធវិន័យនេះគឺសម្រាប់តែអ្នកពុះជាប្រសាទេបើយើងជាសិលវន្តសិលវតីឲ្យតែខ្លួនឯងមានសទ្ធាគឺអូខេបើសម្រាប់ប្រសាទអានឹងត្រូវឆ្លងកាត់ការសំស្បាប់ធ្លាប់អញ្ចឹងឆ្លងកាត់ចរន្តណៈខ្លាញ់នឹងកណៈឯបើយើងសម្រាប់ជាសំខាន់អីគេគេហៅថាគុណភាពប្តីប្រពន្ធអញ្ចឹងសំខាន់យើងពីរអ្នកនេះតែពីរអ្នកយើងអូខេក៏អូខេអញ្ចឹងបើថាឥឡូវបើប្រាក់កប់ក៏អូខេអូខេហើយឥឡូវទៅចាំគ្រូសិមាឥឡូវគ្រូថាបានហើយមកឥឡូវបានតែបានស្គាល់ព្រមព្រមព្រមបាត់មកសាបាយទៅប្រជុំដាក់គាត់មកសាយគាត់មកគាត់ទៅគាត់បាត់ចិនបងអាគាត់និយាយថាធ្វើល្អបានល្អហើយមកលើតែស្លាប់ស្លាប់ហើយវាចឹងហ្នឹងហើយចឹងតាណាបានប្រជុំតាណាបានប្រាប់ទៅគាត់ថាប៉ាទៅជឿលើគុំទី2គុំទី2ជឿឲ្យដល់បញ្ញាមិនមានអ្នកណាបោកប្រាស់គាត់បានយ៉ាងចឹងមកគូតែយើងទៅទូអីបោកចាញ់បោកអីគេហើយកាលាចាប់ផ្ដើមនិយាយចែកលេខពីនៅទេវលោកមាន6ជាន់មានចាត់ទុំមហារាជការសួរមានតៅកតឹងសញ្ញាវាទុកសិតអីចឹងកាលាប្រកាសឲ្យប្រើអាយុមួយថ្ងៃយកមកមកកាលាប្រកាសកាលាចាប់ពេលឥឡូវអូសើចេះឲ្យពោអីណាទៅដល់ណាណៃណាគាត់ចាប់ដើមពូសមត្ថភាពដកនៅក្នុងខ្លួនគាត់ហើយគាត់គូគង់តាបានទៅអត់ចង់ទៅយើងមកគាត់មានចិត្តទូមនុស្សទៅតែគាត់បានគាត់គូពូអពុកវេទនាល្អណាស់ទូព្រះចឹងគាត់ណាគាត់អត់ទាន់សមត្ថភាពជ្រៅគាត់តែលុំលុំលើលើតិចអត់លុំលុំយើងច្បាស់លាស់យើងធ្វើឲ្យគាត់ច្បាស់ក៏វិញអឺតែឡើងមិនដឹងទេប្រាប់ប្រាប់គាត់អីតាមកណាតែទៅលើគាត់គាត់ចាប់ការងារនៅណាថាតាហ៊ានអមកខំកណាអត់ពោះបាទៀតចុះយកកំរៀងលេបទៅមកអាយោអត់ទួលនេះអត់ទួលទួលឯងអត់មានលុយទៅតែប្រពន្ធទេ
បស់ខ្ញុំគួរខ្ញុំសោកពុកមួយមកតែពាក់កណ្ដាលទៀតខ្ញុំទៅជូនទៅគាត់ត្រឹមប្រពន្ធសោកអីយ៉ាខ្ញុំសុំលះខ្ញុំសុំយកតែប៉ុនមួយឯងតែប៉ុណ្្នឹងឯងហើយចឹងទៅខ្ញុំលះជីវិតខ្ញុំនឹងពុតប្រខប្រសងហើយហើយក៏ថាអត់កូនមិនស្រួលទេថាបើសិនជាកាន់ខ្ញុំឲ្យវេទនាក៏ខ្ញុំសុខចិត្តព្រមទៅតាមកាន់របស់ខ្ញុំអញ្ចឹងខ្ញុំសុខចិត្តលះគ្រប់សពបែបយ៉ាងហើយខ្ញុំកណាអត់សោះបានទេកណាសោះតែមួយគាត់គឺចាងបាក់ទីគួរដើម្បីអីជួយចិញ្ចាក់ទៅប៉ុណ្ណឹងហើយមកវត្តគឺតែសប្បាយចិត្តជាងនៅផ្ទះទៅទៀតអ្នកណាក៏ដឹងតែយូរទៅមិនដែលនោះគឺមកណែណែនៅផ្ទះមួយខ្នាតគឺដឹងតែម្ដងថាកណ្ដាលនៅផ្ទះគឺកណ្ដាលអត់សុខទៅទៅពេលប៉ុន្តែបើសិនជាកណ្ដាលមកវត្តគឺមិនដឹងថាមានការសុខទឹកគឺខ្លាំងគឺកណ្ដាលប្រេតអរនឹងបុណ្យមែនទេដល់ហើយសម្រាប់ថាកោសុខឥឡូវចេះឥឡូវខ្ញុំហើយឥឡូវតាក់តងរឿងកົບតែគាត់គាត់ឯកភាពអន្តរគូសាឯកភាពហើយគាត់ក៏អត់ដែរលោកម្ចាស់អត់ដែរអូនេះអូនេះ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 តាមតាមគាត់ច្រើនដែរបើមិនចាប់ចាប់វាតាមហេតុតាមចៃទេកុំកុំខ្លះដល់ឥឡូវចេះទៅបើសិនជាបើយើងនិយាយមែនតើថាជីវិតរបស់យើងមាននរណាដឹងថាថ្ងៃមុខយើងទៅសល់ទេប្រមាណហើយតែយើងព្រួយបារម្ភពីគេគឺថោះអញ្ចឹងការតាំងចិត្តរបស់យើងបើសិនជាទេវាស្មោះត្រង់ហើយក៏ចាប់ជីវិតយូរទេទុកចិត្តថាធ្វើហើយបានទៅកំដងហើយឬក៏យើងមិនស្គាល់បានថាថាគេទៅយើងនៅងៀមឋានក៏បានមានន័យថាយើងបានបំពេញបំណងរបស់យើងកោសោះគ្រប់អីហើយទៅហើយបើថាយើងនៅកតិកោតកិច្ចការងារមិនអាចអ្នកពោះចឹងអ្នកពោះបើថាមានការទៅរហូតទៅទៅក៏អស់និស័យគេថាទៅត្រឡប់មកគ្រៀងវាស្ិនក៏មកស្ិនទៅរួចរាល់យើងទៅរហូតទៀតទៅទៅអញ្ចឹងដូចយើងបានថាមួយជីវិតយើងបំពេញនៃកម្មកតឲ្យបានបន្តចង់និយាយចឹង5ថ្ងៃ7ថ្ងៃគឺត្រូវធ្វើទៅមួយជីវិតនេះគ្រូផ្លប់និយាយចឹងដកអស់ប្រអើលៀកពេលណាក៏បានប៉ុន្តែអ្វីដែលយើងបាត់អស់ហើយមិនអាចយកមកវិញបានគឺទេវលាអាយុជីវិតអាចត្រឡប់មកវិញដកយើងទុកតែមួយខែឡើងមកវិញអស់យកគេទៅស្ថាបហើយក៏គ្មានអីត្រូវខ្លាំងណាចង់និយាយចឹងអ្វីដែលយើងតែគិតផងចាំបាទឥឡូវយើងលក្ខណៈអស់ហើយបាទឥឡូវនិយាយទៅនិយាយមកថាមិញថាពុកឥឡូវនិយាយមកថានេះទៅចាប់ឲ្យពុកតែមិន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 អាអាគួសារមកពួកហ្នឹងហើយការថាខ្លាចមិញធំចដោណាទៀតតែគិតចាំដល់ទៅរួចទេអឺអានេះកើតតែគេគាត់ញាក់ទៅមិនគាត់ធ្វើតែរះធម្មលធ្វើតែតាមប្រសិនជាគោះគាត់យកប្រពន្ធទៀតប្រពន្ធថាយកទៅគាត់ទៅដឹងឲ្យទៀតអានេះគាត់ចង់គាត់ចង់ស្អាតនេះគាត់កាត់ពីសោតអ
ăn ăn đi sao nó mệt đi à có mà đi ta chạy chọt chạy mặt đi lấy cái lấy ăn lấy kỳ nặng cái chọt đó na lấy tam đông gạt đi tới cao xong giờ không lấy châu gạt dư gạt pi เตรียมตัวหน่อยก็ก็ตามคนน่ะก็น่ะติดตาน่ะอตาลเตรียมคนผู้ข้าวสักพวกเตรียมมาติดตาบ้านมามารวยรวมมาแก่ให้แล้วแก่ที่เปียกพวกน้องแล้วยังไงให้จังไอ้จังจับไปចាំបាទថាអរិទ្ធមុនជាតិនៃគម្លាក់បងតាមពេជ្រចាំមកតាមជាតិទៅពេជ្រអាយនេះគេចាំបានអត់ទេតែណែនេះគេកង់មុខយើងកង់ក្រោយនេះគេទៅមកវគ្គអីយើងវគ្គក្រោយនេះគេតបតែមិនចាំអត់ថាលើកមកព្រៀងហើយតែបន្តទៀតលោកប្រយមកអើថ្ងៃមកអត់73ហើយណា73ហើយអអៃធីតាទៅសាក់ស្អីហើយកាក់ពីដល់ហើយអូអូបងមកទៀតអូសាធុបាទទីអ្នកអត់មានអីណានិយាយយោអូទៅអូមើលឃើញអាតអង្គតនីបើនិយាយមកនិយាយអំកលាចែវអើល្អចឹងឡើយកូនកូនបានកោសក់ពោះគុនហើយហើយចាក់ក្រោយបានតាយទេតាយផងហ្នឹងហើយឥឡូវដល់វគ្គស្រ័យហ្នឹងហើយដល់វគ្គស្រ័យអើតាលះកាត់ហ្នឹងហ្នឹងឧបសគ្គលះកាត់
ចឹងឥឡូវប៉ណ្ណឹងកាសព្រះសង្ឃអរិទ្ធអោកាសយាយយាយម្ដងអស់យាយតំណាងយាយមួយយាយមកអស្ទូទូមកឥឡូវតំណាងយាយយាយទៅបីស្មានទុកគ្រូហើយនាំយាយយាយហើយយើងតំណាងយាយយាយសរុបតែម្ដងហើយក៏ម្នាក់ម្ដងដល់លងាយទៀតក៏ហើយដែលជ្រះខ្លារបស់ប្អូនស្រីខ្ញុំកណាប្អូនប្រុសដែលជាយានជូនខ្ញុំកណាមកទីនេះវិញតាំងពីអមសណរួមរបស់ខ្ញុំគឺសេចក្ដីញាណជាស្ថានសកលអាចារ្យនៃវិយមោខេត្តតាកែវស្រុកត្រាំបាក់ដល់លើឋានហើយជាយាយជាខ្មាស់ប្រុសគ្រូអស់គ្នាហើយមានអំណរតិចតិចទៅបាទពួកយើងទៅអរគណៈជាបឋមខ្ញុំប្រកាសថាតំណាងឲ្យយុវវិជ្ជាទាំងអស់ជាង10អង្គជាចក្រភពដោយឡែកព្រះអង្គប្រកាសថាព្រះអង្គអស់37ព្រះអង្គហើយព្រះអង្គរាជសង្ឃបាត់មួយអង្គទៅនៅសល់ភពព្រះអង្គខ្ញុំកណាសូមធ្វើជាព្រះរាជនមស្ការថ្វាយគុំដល់ព្រះអង្គគ្រូព្រមទាំងបតិជនទាំងអស់និងសូមធ្វើជាព្រះរាជចំពោះគណៈគ្រប់គ្រងសញ្ញាជាស្ថានសកលមជ្ឈរីទាំងអស់ដែលមានព្រះអង្គគ្រូជាប្រភពពីហើយនឹងសូមធ្វើជាព្រះរាជដោយសេចក្តីរំខានដល់ពុទ្ធចំពោះយុគីបិតទាំងអស់ជាទីស្រឡាញ់រំខានមិនខ្ញុំករណាសូមស្មាត់ទូជាមួយព្រះអង្គម្ចាស់គ្រូខ្ញុំករណាសូមឱកាសមានចំណាប់អារម្មណ៍ក្នុងការធ្វើដំណើរមកធ្វើសមកម្មដ្ឋាននៅទីនេះនៅពេលដែលខ្ញុំករណាឈានដល់ខេត្តតាកែវខ្ញុំករណាបានរិះរោគរាវតាម GPS ចំណាបានរកឃើញទីកន្លែងនេះហើយទើបចាប់ដើមទូណាមកមកដល់ឃើញដើមឈើនេះកណានព្រួយព្រូកណាប្រហែលជាបានសមាធិនៅក្នុងព្រៃតែមានដើមឈើធំធំនេះហើយព្រោះគាត់បានឃើញពីងាយព្រះអង្គថាអូប្រហែលជាទីស្ងប់ស្ងាត់មែនមានដើមឈើមានព្រៃឈើច្រើនណាស់អញ្ចឹងកណាយកអត់មកត្រូវហើយប្រហែលជាព្រះអង្គឲ្យម្នាក់ម្នាក់នៅក្រោមដើមឈើនឹងរពលឈើនឹងហើយដើម្បីភាពស្ងប់ស្ងាត់គាត់មកហួសបន្តិចទៅឃើញមានក្រោមវាអូនៅទីនេះទេណាដល់មកគឺមានអាស្រមជាច្រើនប្រហែលជាជាតំអាស្រមតាមកណាមិនគាត់បានគឺទស្សនៈតិចណាអស់នៅឡើយទេព្រះអង្គបានដល់ត្រឹមតោក៏ចូលតែម្ដងចាណាអញ្ចឹងខ្ញុំកណាមានបេតិកណាហើយខ្ញុំកណារៀបរកតាមអនឡាញឃើញក្នុងរយៈពេលខ្លីព្រះអង្គហើយជាចេតនាដែលផ្ទាល់ចុះទៅព្រះគុណឯងតាមពិតញាតិធម៌របស់ខ្ញុំកណាខ្ញុំកណាសំផានគំចកបន្តិចហើយខ្ញុំកណាក៏បានរៀនធម៌សិក្សាអភិធម៌ជាមួយនឹងព្រះអង្គគ្រូរបស់ខ្ញុំកណានៅវត្តពោធិ៍ទឹងព្រះអង្គក៏ជាទុំនំហើយព្រះអង្គសម្រួលតែព្រះអង្គគ្រូរបស់ខ្ញុំកណាមានទេវតាឯកាតិចណាស់គាត់តែមានស្ថានខុសពីព្រះអង្គគ្រូរបស់ខ្ញុំកណាគុំបច្ចុប្បន្ន
មានប្រអង្ការទេវតាដូចជារូបទៀតដាស់សតិដាស់រំឲ្យភ្ញាក់រលឹកច្បាស់ខ្ញុំកណាគាត់ទៅសូមពីពីតែប៉ុណ្េះគឺថាបានប្រអង្គទាំងពីរម្យ៉ាងម្នាក់ប្រធានស្ងាត់អូនសិស្សទៀងទៀងយូរយូរលោកប្រអង្គមានទេវតាតិចណាស់បើប្រអង្គអង្គបាក់បាត់ក្នុងការនេះខាងរុកយ៉ាងមកព្រះអង្គមានទេវតាឲ្យទៀងឆ្នាំញ័រដល់បេះដូងចាក់បេះដូងតែប្រកត្រូវទៅតាមត្រូវតែចាំបានប្រាប់ណាទុកយកធរដែលព្រះអង្គឲ្យឧបាទយកមកភាវនាដែរយកមកលឹកពេលតែអារម្មណ៍រីនីពេលតែពុតចាក់ខែផើងព្រោះចាក់ចឹងទូចអស់យុគីវិចរអស់ក្តឹងរត់ភ្លេចខ្លួនអើខ្លាំងណាស់តែគាត់រអើភាពទីសតិមកយកអវាទរបស់អង្គគ្រូយកដាក់ភាពទីតិចអំពីអវាទរបស់អង្គគ្រូទៅភ្ញាក់ញាក់ហើយលើកទៅសតិយកមកធ្វើការងារផងថាថាធ្វើយ៉ាងណាបើវាអត់ចាក់តែផើងគឺយើងមានអេរិយាបាត់ដល់14តែការធ្វើអង្គុយអញ្ចឹងមុនដំបូងកណាធានទេកណានៅអោតអាខ្មាស់អៀនមិនហ៊ានកម្រើកខ្លួនមិនហ៊ានចំដោកយើងដល់តបានអវ៉ាដឹកពីអេរិយាបាត់ទាំង4នោះអអនុវត្តតាមឃើញថាបាក់ធូរស្រាបានគូស្រាដោយឧបាយនេះគឺបានអើធោះប្រកបមែនអ្វីបាត់ថ្ងៃទី1ទី3ទី4មុនគឺវេទនាគត់ខ្លាំងណាស់រហូតដល់សឹងតែត្រឡប់ទៅផ្ទះវិញដោយសារមានអារៈហើយផ្លើវិលដែលខ្លាចថាកណាលឺឈាមនឹកអស់សង្ឃឹមកណាអស់និស័យហើយមើលទៅខំអតិថានភាវនាសត្វតែយ៉ាងទាំងអស់មួយម៉ោងក្រោយមកបានមកភាវនាមុនមកជាមួយនឹងគេហ្នឹងឯងហើយអាចធွာទៅមុខតែតោះកណាអាចធွာទៅដឹងថាអ្វីដែលជាដេជោតិចៈក្រមណាមកគឺអមគុណក្រមណាហើយត្រឡប់ទៅវិញហើយចេះរាវរត់ទៅតាមមួយវិញទៀតក៏ចេះឧបាយដែលព្រះអង្គគ្រូបានឲ្យអបានចេះពធូពធូឲ្យដូចតោងតោងពធូទៅរៀនមើលពធូមិនទេមិនដឹងថាចាក់មិនទេខ្លួនឯងគេស្ដីហើយបើមិនអនុវត្តវាមិនថាទាំងរាវរមរាវពធុមិនទៅដល់រៀនពធុទៅធុផ្សាបានមួយគណៈពីរគណៈដែរនេះហើយការរៀនអញ្ចឹងខ្ញុំគណៈអបកាត់ណាពធុនឹងនៅតែទៅដូចអង្គសិយ័នដែររុះរើរើដូចតាមទូជាងាកទៅបើកភ្នែកលែងភ្នែកនឹងឃើញអង្គសិយ័នចក្រមគាត់ទៅតាមចក្រមវិញផងដែរមិនតែអាខ្ញុំគណៈទេអង្គសិយ័នរុះរើរបស់ខ្ញុំគណៈដែរតែចេតនាល្អគឺក្រមហើយភាវនាទៀតក៏ផ្ពោះបានដូចគ្នាក៏អាចផ្ពោះបានដូចគ្នាដែរគ្រប់អរិយបទរហូតដល់ថ្ងៃពេលខ្ញាល់នឹងអើភាវនាតម្រេបអូខិតមានកម្លាំងពលះអូវិលមកវិញបានមកអង្គុយដូចធម្មតាវិញបានរហូតដល់កើតធម៌នេះគឺការដែលត្រង់ត្រាប់ស្ដាប់អវាទរបស់ព្រះអង្គតែមានទាំងព្រឹស្តីផងមានទាំងការអនុវត្តផងមានទាំងការងារជ្រោមជ្រែងរបស់ក្រុមការងារថ្នាក់ដឹកនាំផងតាំងពីតម្រង់កាយតម្រង់ផេះតាំងពីឲ្យអវាទទោះជាមានឧបសគ្គអកុសលវិបាកមួយក៏មានលោកគេម្នាក់ដែលលោកមកអំភាវនាធ្វើដែរតែ
លោកគុណអារម្មណ៍ទៅប្រឡាក់មិនផងតែគណៈអាណាគិតថាគណៈអត់ដឹងមិនដំបូងរៀងរៀងកើតអតិថិជនខ្ញុំគណៈអង្គធ្វើពណ៌ហើយមិនអញ្ចឹងតែដល់បានស្ដាប់ពីប្រវត្តិគាត់បន្តិចឬរៀងរៀងការនិយាយគ្នាអំពីលោកយាយនៅចិត្តនឹងទេថាគាត់កើតអកុសលយ៉ាងម៉េចយ៉ាងម៉េចក៏អតិការសង្វេគថាគាត់ដូចជាបណ្ដាចារព្រោះយើងគ្រប់គេដែលមានកូនជាទីពឹងហើយត្រូវបាត់បង់បាក់លីងតែតែសង្ឃឹមផ្ញើនៅលើកូនដើម្បីទីចំខ្លួនដល់ចាស់ព្រោះគាត់អត់មានអ្វីដែលជាទីពឹងសម្រាប់ខ្លួនឯងដូចជាអង្គរបស់យើងខ្លះដែលទីពឹងលើខ្លួនឯងមានផែនការចិត្តច្បាស់លើខ្លួនឯងចាប់ការងារថាមានទីពឹងរកផ្កាទីពឹងមានបច្ច័យគ្រោះទ្រង់ដែលអាចធ្វើធម៌កើតឡើងបានចឹងក៏កើតបង្រេកហើយឲ្យខ្ញុំកណាពេលដាក់ណែនតែងតែឧទ្ទិសសាលជូនគាត់ឲ្យគាត់បានចាប់ទុកសបាយរួចចាក់ហើយឲ្យគាត់បានពូរៀននៅក្នុងផ្ទាល់នេះតើបីជាសេចក្តីសុខតើបីសេចក្តីសុខដល់កូនជាគាត់ទីឯខានទៅនោះខ្ញុំកណាអត់មានបានសួរនាំថាការចែកខានកូននោះបែបណាអ្នកណាស្រីប្រុសគាត់ទេកណាសោះអញ្ចឹងកណាក៏សូមជាមនុស្សជាមួយគ្នានេះខ្ញុំកណាក៏បានទួតនៅព្រះអង្គទួតព្រះអង្គទួតដែលមានគុណធម៌ពិតតែខ្ញុំកណាសនុំពរមួយព្រះអង្គគ្រូមិនមែនថាឲ្យព្រះអង្គគ្រូបើកកាយលើកទីលួតទួតណាទេព្រះអង្គគ្រូសូមមេត្តាព្រះអង្គគ្រូអតិសនីមអំពីខ្លួនព្រះអង្គគ្រូដើម្បីកូនចៅអស់បានជួយជ្រាបក្នុងសភើថាព្រះអង្គគ្រូរបស់ខ្ញុំកណាអញយកទីបិទរបស់អស់ជាអង្គណាជាពួកខ្ញុំកណាអត់បានស្ដៅជឿពីមុនមកទេបន្តិចៗតាមនិយាយរបស់គឺយកទីបិទរថាព្រះអង្គជាកូនសិស្សរបស់ព្រះអង្គសំមិនធឿនព្រះអង្គសោះកណាហើយកណាគេតណាដែលមកផ្កាបីជុំគឺបូជាប្រពុតប្រសាងមកអង្គព្រះអង្គសំមិនធឿនមកអង្គប្របាត់គេប្រមាណតែលោកសុពុតក្នុងសមាធិហើយជាវិរៈបរិយាតរបស់ប្រទេសកម្ពុជានឹងចេតនារបស់ខ្ញុំថាអាឯពុទ្ធពុទ្ធបូជានឹងថាពុទ្ធតែរោព្រះអង្គសត្វរូបសំណាកអត់ឃើញមិនដឹងថានៅឯណាពួកព្រះអង្គអត់បានខ្ញុំគណៈស្រាវជ្រាវយូរណាអត់បានស្រាវជ្រាវនឹងពុទ្ធសាសនាតែបានមកបូជាចំពោះព្រះអង្គព្រឹទ្ធផ្ទាល់ពូជាតំណាងឲ្យព្រះអង្គស្គាល់តែខ្ញុំណាប្រពន្ធណាខ្ញុំថាតែចង់ឲ្យព្រះអង្គមានសន្និការអំពីប្រវត្តិរបស់ព្រះអង្គនឹងដើម្បីឲ្យជ្រួតជ្រាបព្រោះពេលដែលព្រះអង្គបង្អើបតិចតិចមកខ្ញុំកណាគុណធម៌ខ្ពស់ណាស់លះបង់ខ្ពស់ណាស់សំនឹងតែព្រះអង្គឆ្នាជាសាវករបស់ព្រះមែនផងអញ្ចឹងខ្ញុំកណាជាកូនចៅយុគីបិជរសូមតោងព្រះអង្គផងតាមនិស័យព្រះធម៌ដើម្បីឲ្យបានជាឧបាសកឧបាសិកាដែលព្រះអង្គជាសាវកនោះហើយផ្កានេះខ្ញុំកណាសូមអធិដ្ឋានតាផ្កាក្រអូបឈួយនេះសូមឲ្យគុណធម៌របស់ព្រះអង្គក្រអូបឈួយឈួតនៅក្នុងព្រះធម៌ប្រពុតនៅក្នុងអវ័យរបស់ព្រះពុទ្ធសាសនាទូទៅដល់ពុទ្ធសាសនិកជនទាំងអស់ឲ្យបានជ្រួតជ្រាបឲ្យម្នាក់ម្នាក់មានចិត្តធម៌ប្រអប់ឈ្ងុយនៅក្នុងខ្លួនសាងឯកតោវាជាបាបទាំងអស់ដែលគួរឲ្យស្អប់ខ្ពើមនៅក្នុងវត្តនេះ
ពោះឲ្យខ្លាចពួកឲ្យនញើតនេះមើលទៅវិញខ្លួនឃើញតែភាពឈឺចាប់ចាប់ទុកពៀវពៀវតែខ្ញុំថាណាជាបុគ្គលមួយរូបដែលចូលចិត្តឲ្យគេនៅជុំវិញខ្លួនមានក្តីសុខអញ្ចឹងបានថែមមួយនោះលោកយាយណាសូមលោកយាយសរាយណាមកពីអត់ទៅអត់ទៅថាជាអស់កម្លាំងខ្លាំងទៅទៅក្នុងទោមរបស់ខ្ញុំកណាដួលដេកហ្មងទៅបាត់តាកម្លាំងខ្លាំងណាឯខ្ញុំកណាប្រតិកម្មរហ័សពួកខ្ញុំកណាមានមុំមានពងទឹកដៃមានអីហើយស្រេចលោកយាយខ្ញុំខ្ញុំឈឺទឹកដៃទឹកមុំជូនលោកយាយប្រសាលោកយាយសម្រួលអារម្មណ៍សម្រួលអារម្មណ៍នេះភាវនាណាខ្ញុំឆុងទឹកដៃខ្ញុំរត់ទៅចញ្ញាបាយសុំគ្រូថ្មលោកតាសុយមានគ្រូថ្មខ្ញុំយកមកភ្លាមភ្លាមដាក់ជូនគាត់មកស្ទុះគាត់មានកម្លាំងអត់តាអឺលោកយាយអើយខ្ញុំជីខ្ញុំសមាធិឈានអញ្ចឹងណាខ្ញុំសមាធិអស់កម្លាំងខ្លាំងណាស់លោកយាយពិបាកខ្លាំងណាស់ហើយលោកយាយលោកយាយបានដល់ឈានអីបានសម្រេចអញ្ចឹងលោកយាយសម្រួលទៅខ្ញុំកណ្ណាសូមធ្វើគាត់មួយលីលោកយាយប្រសាអសត់នេះទៅណាហើយលោកយាយភាវនាប្រពុតរបស់ប្រសងជាអសត់ហើយលោកយាយបានភាវនាតទៅទៀតឲ្យខ្ញុំអន្តោផងខ្ញុំកណ្ណាជាអ្នកបដិបត្តិដំបូងពេលបដិបត្តិខ្ញុំបានរៀនអភិធម្មតែជាធម៌ក្នុងបន្ទៃមានតមួយចំណែកនោះមែនតែខ្ញុំកណ្ណារៀនបានតិចតួចទេតែដោយចិត្តខ្ញុំកណ្ណានោះមានផែនការថាបើរៀនឬស្ដីអបវត្តចាំតើបើយាយឯងអាយុ70ហើយនឹងស្អែកខ្លះអត់ឬបើនៅរស់បានរៀនធម៌ហ្នឹងទៀតអត់ឬក៏បានបប្រតិបត្តិបប្រតិបត្តិខ្លួនឯងមានខ្លះខ្លះប៉ុន្តែអត់មានគ្រូចាកណាអត់មានគ្រូដូចនេះគេថាគាត់ចោលរូបបែបណាអ្នកណាជួយអញ្ចឹងត្រូវទៅរកគ្រូដែលខ្លួនឯងស្វែងខ្លួនឯងប្រអប់នោះជាបនិស័យដ៏ខ្ពស់ថាខ្លួនឯងម្នាក់ឯងនេះមានបនិស័យដ៏ខ្ពស់ដល់ឡៃដែលរកឃើញនៅក្នុង YouTube ភ្លាមភ្លាមចុះឈ្មោះភ្លាមតែម្ដងចុះទៅបានយាយបានតែគេសួរជាឯងឈ្មោះអីឈ្មោះលោកយាយអើយខ្ញុំឈ្មោះលឹះឈាមទៅហើយលឹះក៏ឲ្យដឹងថាលឹះចុះទៅនោះតែព្រោះវិញព្រះអង្គកណាអញ្ចឹងកណាសុំថ្លែងអំពីអំណរគុណគុណធម៌ព្រះអង្គដែលដេះបង់ពេលវេលាក៏ច្រើនតែព្រះអង្គមិនរកប្រធាន់ទៅនិព្វានដោយខ្លួនអង្គឯងទេតែព្រះអង្គប្រោះខ្ញុំកណាព្រះអង្គប្រោះខ្ញុំកណាព្រះអង្គនេះឲ្យទៅផ្លូវនៅព្រះធម៌ពិតឲ្យចេះបដិបត្តិពិតបានសុខសប្បាយរួចតាមផលខ្ញុំកណាសូមអរគុណព្រះអង្គជាម៉ែក្នុងនាមជាយុវវិចារអស់គ្នាក៏សូមអរគុណព្រះអង្គហើយក្នុងនេះក៏សូមតាមាទានទោសចំពោះព្រះអង្គចំពោះរាល់កាយវាចាស់ចិត្តទាំងឡាយណាដែលខុសអំពីព្រឹត្តវិន័យដែលព្រះអង្គបានចែងទាំង32ទាំងគ្រប់ចំណុចណាទាំងគ្រប់ចំណុចទាំងអស់ជាពិសេសលើវាចាព្រោះអសវៈរបស់ខ្ញុំកណាទាំងអស់ដែលនៅជាបតិភិជនពិតឬពួកខ្ញុំកណាទាំងអស់បានដោះអើជំរះអសវៈនេះមួយថ្ងៃថាខ្ញុំពពុះថាខ្ញុំញ៉ាំថ្មប៉ិនក្របល្ងចុះមកគណៈនឹងប៉ិនក្របល្ងទីគណៈតាមទីក្របល្ង3អោយតាំងចិត្តថាបោះអត់ជាបានអោយដល់ព្រះអង្គសំដែងអំពីក្របល្ងមកក្របខោតពូទៅជាភ្នំនិយាយថាខ្ញុំតាមណាក៏សូនទំនះទាំងដែរមិនហួតខាងទៅទៅប្រងងាយចាប់
្រាស់ចាក់ទឹកលួនលឿនមិនសន្យាទេតែព្យាយាមទៅវាវិជ្ជានិងដោយចេតនាប្រកបដោយសតិសម្បញ្ញាណាណាសូមពូតែនេះនឹងសូមសមាធិចំពោះព្រះអង្គព្រះជាម្ចាស់ទូលតែណាដែលខ្ញុំព្រះករុណាបានធ្វើឲ្យព្រះផ្លាត់អើចំប្រពុអង្គគ្រូជាម្ចាស់សូមព្រះអង្គគ្រូជាម្ចាស់អត់នៅគូមួយដល់ខ្ញុំព្រះករុណាជុំជុំយត់អស់អោនកាយសមាទុជាលើកទី1មាទុរបស់អ្នកមួយក្នុងផងសូមពន់ទាជាលើកទី2សមាទុជាលើកទី2សូមសមាទុអស់អ្នកជាបីក្នុងផងសូមសមាទុក្នុងគ្រូក្នុងព្រះអង្គសមាទុឲ្យខ្ញុំករណាទាំងអស់អស់ព្រះអង្គនេះស្ដាប់ជាគ្រូបរិញ្ញាបត្រទៅអតីតជាគ្រូបរិញ្ញាបត្រគ្រូហើយក៏នៅតែសម្បូរវោហារស្ដាប់អតីតទេមិនមានយកទោសយកបីទេការកម្ចាត់ទោសរបស់ទឹកទាំងឡាយទាំងព្រះសង្ឃទាំងលោកលោកតាសូមឲ្យប្រះចាទៅគប់ទោសកម្មពីវលាការប្រព្រឹត្តក្រំកងដោយកាយដោយវិជ្ជានិងចិត្តដោយចេតនាឬក៏អចេតនាទាំងគាត់ទៅប្រកាសណានីមួយនោះគោរពឲ្យកម្មទាំងឡាយនោះគោរពឲ្យការមានឡើយគោរពឲ្យបញ្ចប់ត្រឹមសច្ចៈវិជ្ជាអមាគមនេះគោរពឲ្យកម្មទាំងឡាយនោះផុតលត់ទៅហើយគោរពឲ្យតាំងនៅក្នុងកុសលធម៌ទីដីល្អហើយគោរពមានបញ្ញាសមាធិដាច់ព័រួចតទុកទាំងអស់នេះណាហើយការសនំពោចំចំប្រវត្តិគ្រូនោះហើយជាពេលវាមិនអំណោយផលទេតាមពិតប្រវត្តិគ្រូផ្លាស់បាននិយាយខ្លះខ្លះហើយក្នុង YouTube ប៉ុន្តែក្នុងប្រវត្តិនឹងអាចចំតែ 20% ក្នុងជីវិតរបស់គ្រូទេបើដំណើររបស់គ្រូនេះហៅបរិសអត្តបៈมันមានយ៉ាងថាមនុស្សកណែចោអត់មានជាច្បាស់លាស់ទៅណៃថាចូលចិត្តបែបសាមញ្ញមិនចូលចិត្តបង្ហាញទេអញ្ចឹងហើយបានជាច្រើនគបថាទៅយើងកូនទឹកស្ងាយស្ងាយសំបីតែលោកយាយលោកតាខាងក្អមកំណត់កូនទឹកកូនទឹកក៏កំណត់ទឹកគ្រូបែបហ្នឹងដែរគំថាអ្នកតន្ត្រីសំបីតែគបបដាយក៏ដឹងដែរវិញហើយសួរថាអ្មេចបានគបបដាយមិនដឹងបងប្អូនមិនទៅដឹងព្រោះចេញពីស្រុកតាំងពីជន16ឆ្នាំចឹងចេញទៅរកវិជ្ជារហូតអញ្ចឹងអត់ពីស្រុកមកមានតាណាតាគ្រូរៀនអីគ្រូគឺអីគេអត់ដឹងអញ្ចឹងហើយពីទូទៅតំបន់មកទៅស្រុកភូមិក៏មិនដឹងថាតាមភូមិតាមស្រុកតាមការទៅតាមអ្នកស្រុកទេពេលខ្លះអ្នកស្រុកខ្លួនឯងមិនស្គាល់អត្មាផងក៏មានហើយពេលខ្លះចាប់តាមផងស្គាល់ពីអ្នកកៅស្រួលវិញអានឹងគឺចឹងឯងអញ្ចឹងវាមានក្រៅអាយរៀបរាប់ឲ្យអស់គឺងាយឯងហ្នឹងហើយស្ទើរស្ទើរបានបណ្ណាយកព្រោះចេញពី16ឆ្នាំហ្នឹងចេញពីស្រុកប
ពួករៀនរហូតមកបានឆ្នាំ2001បានធ្វើត្រឡប់ទៅស្រុកទៅម្ដងកាលស្រុកនោះអន2006ហ្នឹងគឺទៅកោបណ្ដោតបានញោមទៅជួយបង្រៀនជួយបង្កើតផ្នែកសាសនាទីនោះបង្រឹងរហូតធ្វើសពថ្ងៃប៉ុន្តែក៏ចាប់ទៅនៅកោបណ្ដោតជាប់ពីឆ្នាំ2012ឯងបានទៅជាប់នៅស្រុកកំណើតខ្លួនឯងកោបណ្ដោតបើទៅចាំទៅបាទពេលបើថាគាត់តែថ្ងៃត្រឡប់មកវិញហើយដល់ឥឡូវនេះក៏អត់ទៅបានចិត្តជាប់ដែរអញ្ចឹងព្រោះកិច្ចការងារនៅខាងក្រៅទៅជាតែអញ្ចឹងទៅហើយណាមួយទៅគឺថាគ្រូអត់ទៅបានមានន័យថាមនុស្សតាំងតែពីធ្វើប៉ុន្តែมันបង្ហាញពីគុណធម៌ត្រង់និយាយហ្នឹងអញ្ចឹងបានជាប្រមាថវិញតែយន់និយាយពីគេសួរថាទំនិញបានធ្វើជាសះនឹងត្រូវតាមមាននិស័យហ្នឹងគឺចាំមាននិស័យអញ្ចឹងរឿងខ្លះបាច់តាមបង្ហាញយើងត្រូវនិយាយថាអបតាអបតាទាំងមាននិស័យជាមួយគ្នាក៏នៅទីណាក៏គង់ទទួលគ្នាដែរត្រូវនិយាយអញ្ចឹងបើគាត់ថាតិចពួកយើងបានសិក្សារៀនសូត្រក៏អាចយល់ថាគ្រូកម្រិតបណ្ណាខ្លះគ្រូអាចដឹកនាំយើងបានបណ្ណាខ្លះអាចថាយ៉ាងខោចណាស់ក៏អត់អាចបាច់លងដែរមែនទេយ៉ាងខោចណាស់ក៏ខ្លាចបាច់លងដែរមានគ្រូជាគ្រូហើយអត់អីទេចឹងការកម្មាទោសហើយរឿងពវត្តឬអីហ្នឹងចាំមានពេលឱកាសល្អចាំគ្រូនិយាយជាទូទៅតាំងពីគ្រូដឹងស្ដីរហូតដល់តែគ្រូសុគតទៅរំងចាំវាចាំថ្ងៃណាគូចូលដល់ចិត្តចោលទី4ហើយហៅសិស្សមកជុំនេះនិយាយប្រាប់ទៅមកមានញៀនទឹកហីអត់ថា
អរគុណអាចារ្យចាយឆ្លើយតបនឹងការចង់ដឹងបងមកនិយាយលឿនអតិកម្មរហ័សបើនិយាយពីកូនឲ្យខ្វះខ្វល់វាអាចថាជាចំណុចមួយដ៏សំខាន់សម្រាប់គ្រូបើសម្រាប់សិស្សទូទៅអាចថាទេខ្វះមិនយល់ពីដំណើររបស់គ្រូទេខ្វះអាចថារយយល់បានមិនខ្វះខ្វល់ប្រែប្រួលធម្មតាអ្នកដឹកនាំឬក៏អ្នកគ្រប់គ្រងគេគឺមានសិល្បៈទេគេពីក្រាំងបើទោះបីក្នុងធម៌ក៏ដោយទោះបីខាងក្រៅក៏ដោយប៉ុន្តែគោលដៅគឺច្បាស់លាស់អញ្ចឹងសម្រាប់គ្រូតាំងពីដើមមកដាក់កាយការច្បាស់លាស់គោលដៅហើយការងារការអនុវត្តទៅច្បាស់លាស់ត្រង់ថាការងារខ្លះទៅត្រូវសង្គមការងារខ្លះទៅទៅក្រៅអញ្ចឹងក្នុងការធ្វើអីក៏ដោយយើងត្រូវមានផែនការច្បាស់លាស់ផែនការរយៈពេលខ្លីផែនការរយៈពេលវែងផែនការរយៈពេលមួយជីវិតអញ្ចឹងត្រូវមានផែនការច្បាស់មិនមែនតាមអារម្មណ៍ទេអញ្ចឹងអ្នកអានអារម្មណ៍កាត់ថានេះបាត់បើគូសុំសុំអាចបាត់បើអីយ៉ាងមានផ្លែហើយឯងមកចង់និយាយថាមិនមានជាយានលក្ខអីទេចាំបានពលទៅកាន់និយាយតាអមទៅដល់គាត់មិនដឹងថាគ្រូគាត់ទៅណាទេគឺគាត់ច្បាស់ថាគ្រូគាត់មិនងំបន្ទាក់គ្រូឯងអញ្ចឹងធ្វើអីក៏ដោយគឺដោយកម្លាំងចិត្តគ្រប់គ្នាហើយតែមិនធ្វើកិច្ចការងារទាំងអស់ត្រង់ទៅគ្រូធ្វើគឺពួកគាត់នាំគ្នាមកជួយមកធ្វើយកអត់ទាំងអស់គ្នាហើយសំបីតែនៅសញ្ញាគ្នាទេតែធ្វើចាំតាពីដំបូងមកទៅផងកម្លាំងនិយាយថាអមតំណតអស់អត់មានទួលកម្មកោទេពួកគាត់កម្មកោតែកម្មកោត្រៀមទៅទុកទឹកប្រឹងប្រែងកັບការគ្រប់បែបយ៉ាងទាំងអាទិយាយសៅអាទិត្យអស់ពីសៅអាទិត្យប្រាអត់ធ្វើរហូតបន្ទល់សម្រេចថ្ងៃនេះគឺពួកគាត់មានថាតស៊ូយកគាត់ជាមួយគ្រូដូចគ្នាដោយសារតែយល់ច្បាស់ពីគាត់គុកគុកសតហើយចឹងទៅប្រឹងប្រែងយកទាំងអស់គ្នាបានខ្លះនេះខ្លះក៏តាមកម្លាំងបញ្ញាយើងរៀងខ្លួនប៉ុន្តែការសហការចូលរួមគ្នាជួយគ្នាអញ្ចឹងបានឥឡូវនេះគ្រូស្បត់និយាយតាមកងតណោអញ្ចឹងណាប្រឹងប្រែងជាមួយគ្រូរហូតមកតាំងពីដើមមកបបាក់ស្ដាប់គឺជាយ៉ាងណាឯកកម្មដឹកតាមប៉ុនរបស់គ្នា
ចឹងក្នុងការបដិបត្តិធម៌របស់លោកជីលោកតាដែលបានតាមសន្តំឲ្យល្អហើយសលធម៌ឯណាដែលកើតដល់ក្តីសមាធិបញ្ញាក្តីយើងមិនបានមកអុយធម៌ជុំជាមួយគាត់ទេគោលបដិស័យបានផ្លាច់ស្មើស្មើគ្នាឲ្យគោទៅអនាគតជាតិការតាន់ព្រះសង្ឃមេត្រីសូមបដិស័យនឹងផ្លាច់ធម៌ស្ដាប់ពី3ជាតិថាប៉ុណ្ណោះក៏បានដល់កិច្ចផលគ្រប់គ្រប់គ្នាទៅអង្គអនុមោទនាពីម្យ៉ាងទៀតបុណ្យកុសលនេះប្រសូមឧទ្ទិសដល់លោកតាសុននជាម្ចាស់ដីនេះព្រោះតាលោកយាយជាវតីនេះស្ដេចញាណញាណវត្តទីស្ដេចវត្តទីតែគាត់ក៏ជាកូនសាសដែរសត្វពោជាកាយចិត្តជីវិតក្នុងផ្លូវដំណើររួចចាក់ទុកឥឡូវគាត់ស្លាប់ម្ចាស់ដីគាត់នេះធ្វើទុកអរណដៃនេះគឺគាត់មកដៃនេះមានដៃនេះទេគឺការបរិច្ចាគមួយជាសម្រាប់គ្រូធ្វើកិច្ចការនេះជាប្រយោជន៍ហ្នឹងអញ្ចឹងសូមឧទ្ទិសបន់ប្រសាលហ្នឹងទន្ទឹមនឹងហ្នឹងហើយបូជាដៃហើយលោកយាយលោកយាយទាំងអស់ជាកូនជាចៅជួយកិច្ចការនេះគ្រូកំឡុងកាយចិត្តទៅតកូនចៅគាត់កូនសិស្សទាំងអស់អស់គ្នានឹងដែលជួយទាំងអស់ហើយអត់មានត្រូវការអីទេគាត់ចង់ជម្រាបថានេះមិនមែនលើកមកដើម្បីថាបុណ្យនេះចង់និយាយថាការរួមគ្នាសាងបុណ្យកុសលជាចាក់ចាក់របស់គ្នាចង់និយាយចឹងណាមិនថាលើកមកអំពួតឬក៏គុណសម្បត្តិអីទេធម្មតាយើងត្រូវតែដឹងថាយើងមកធ្វើអីនិយាយថាយើងមករួមគ្នាក៏យើងមកពេញបុណ្យកុសលយើងក៏រៀនធម៌ក៏ពេញបុណ្យកុសលចឹងបាត់ថាទីនេះយើងទឹកដីនេះគឺការពុជារបស់ក្រុមគ្រួសារការសួរទុនទៅការសួរហ្នឹងដូចពួកយើងចឹងដែរអ្នកទីលោកតាហ្នឹងចឹងអាវ័យប្រហែលចឹងមកមកពោះចឹងហើយចឹងពោះធ្វើកូនតាស់ជាមួយយាយជាមួយអីរហូតម៉ាឲ្យពោះពោះឲ្យកូនពោះបន្តកូនក៏ពោះហើយពោះទៅអស់កូនកូនដើម្បីតែកូនប្រុសគាត់ទៅកប់ពោះដែរចឹងហើយអត់មានត្រូវការអីទេចាំនិយាយថាគឺរួមគ្នាសាងកូនខាងបន្តដើម្បីរួចចាក់ទៅប៉ុណ្ណឹងតាបានទេណាទៅហើយតាំងស្គាល់មកទៀតបញ្ញាខ្លាំងអោអោប្រសិទ្ធិចូលក្នុងអញ្ចឹងអឡាញ់ខោបរហាគិតតិចតយកគេបញ្ចោទាំងឡាយចាំដឹកចាំស្គាល់អញ្ចឹងនោះគាត់គិតជាកូនកូនគាត់ពុះគេប៉ុន្តែគាត់ឥឡូវគាត់ចាត់ចែងជាការងារទៅបពុះទៀតបាក់រត់កំរត់តាមកិច្ចការងារអញ្ចឹងអត់ប្រចិតបាត់តាក់បាត់ធ្វើម្ដាយបាត់ធ្វើបងប្អូនឲ្យតែបងប្អូនទៅវិញព្រោះកិច្ចការងារខ្លះគេថាយើងអ្នកពុះក៏យើងពិបាករត់កំរត់តាមអញ្ចឹងអត់ប្រចិតរត់កំរត់តាមកិច្ចការងារទៅទៅនេះគាត់នេះនិយាយទេអហើយនេះគាត់បានវត្តនានោះគឺយ៉ាងគេស្គាល់ដែរហើយគាត់ព្រះសទ្ធាហើយនេះសរីព្រះកេតាឯនោះនិយាយជាវិថាអូយូគីចោនឹងគិតតតែជានិស័យនៃការលះបង់ទេនិយាយទៀតងាយយល់សម្បត្តិជានេះនិស័យបានតែជ្រះថាក្នុងកៅតំណាលរួចចាក់ទុកហើយបើយើងនិយាយពីគាត់ធ្វើការងារបាទគាត់គាត់ចាក់អាចជាប្រព័ន្ធជាវិទ្យាសាស្ត្រគាត់ជាប្រព័ន្ធនឹងនិយាយពីចាក់អាចជាប្រព័ន្ធការហើយអរហើយ
បើតើគាត់មោះបាត់អីគាត់ថាគាត់មានអាងមានអីចូលឲ្យគេអីចឹងចាំបានការលះបង់គ្រប់បែបយ៉ាងព្រោះតាមនិយាយថាគោជាកម្លាំងអាចិតរួមគ្នាថាគាត់ស្ដាំដល់ចាក់ទឹកទៅការអីអស់តើគាត់ណានឹងការលះបង់គ្រប់គាត់ឲ្យអត់នេះក្រៅខាងតែពីជួយគ្រូមានន័យថាដឹងថាតំណាងរបស់គ្រូនឹងគឺបាត់លឿនត្រូវជួយច្រើនចឹងហើយគ្រប់គាត់ក៏លះបង់ជួយក្នុងផ្លូវហ្នឹងឥឡូវបានកូនសិស្សបានឯងបានអ្នកទៀតនិយាយជួយមើលកិច្ចការងារក្នុងវគ្គស្ដីតំណមោបណ្ឌិកាហើយនឹងឯមានន្តុបានមកជួយក្នុងវគ្គនេះគ្រូក៏បានជួយច្រើនមិនទៅរត់ចុះរត់ឡើងមើលនិយាយណាត្រង់និយាយណាវាចាំបានគាត់ទៅជួយយកបន្ទរបស់គ្នាទេហើយបើគិតថាល្ងល់នឹងគិតកិច្ចការជួយវគ្គម្នាក់ម្នាក់សិទ្ធិមានហើយបានថាយើងខ្លួនហើយនិយាយចឹងណាអញ្ចឹងខ្ញុំសូមអរគុណបងប្អូនផងខាងក្រុមការងារយើងសូមអរគុណហើយឥឡូវនឹងខាងចុងភៅសូមប្រសិទ្ធិឡាមកតំណាងខាងក្រុមចុងភៅមកប្រហែលថ្ងៃហ្នឹងយ៉ាងណាយ៉ាងណាមកអរលោកយាយលោកយាយអៀងក៏បានដែរមកលោកយាយអៀងក៏បានដែរមកអង្គកំទៅទៅយេអេតំណាងយេយើងមើលប្រហែលថ្ងៃយ៉ាងបាច់ចាំបាច់គេហៅជាសៀមឡើងអាហៅជាសៀមបោះមកតែចំណាប់អារម្មណ៍តិចដើម្បីបំពេញបានទាំងអស់គ្នាឯនោះទៅយេអេនេះក៏ចង់ថាសិទ្ធិកូនតាស់ចិនសិនហើយបងប្រៀនតាំងពីម្ដាយគាត់លើប្រៀនអស់គាត់តែស្មាគិតថាអាត្មានៅពោះទៀតអាចប្រៀនទីដល់ចៅគាត់ទៀតប្រហែលជាចាស់អានឹងសត្វតាកូនសោះចាស់អីមកអូនណាទៀតមិនត្រូវយាយអូផ្ដោតខាងខ្លួនអីលោកយាយហ្នឹងមានបញ្ញត្តិគាត់មកតែមកអបអូតែមកអបអូអត់ថ្ងៃចុងទៅមានចំណាប់អារម្មណ៍យ៉ាងម៉េចយ៉ាងម៉េចមកយ៉ាងណាមួយសូមអង្គគ្រូនិងព្រះអង្គគ្រូព្រះអង្គនិងលោកយាយសូមកមាតោខ្ញុំទាំងអស់ថ្ងៃទៅមានទាំងអស់ខុសស្គមអីដោយកាយវិជ្ជាអីដោយចិត្តអីដោយវិជ្ជាអីសូមកមាតោទាំងអស់សូមឲ្យពួកខ្ញុំមានទូនសូមអរគុណសូមគុណពីអង្គគ្រូនិងព្រះសង្ឃគ្រប់ទាំងអស់និងលោកយាយអត់ស្គាល់ទេអត់ស្គាល់ទេ
ទុសាទុសាហើយវត្តនាបន្តិចទៀតក្រុមរត់ចុះរត់ឡើងតោះណាប់អារម្មណ៍បន្តិចតោះអត់មាននេះអីគេគ្រាន់តែសុខសមាធិតូចព្រោះអង្គនឹងប្រកាន់គ្រប់តែអង្គតែបានមកបដិបត្តិធម៌នៅសញ្ញាគេសិហាសកម្មការីនេះនឹងនិយាយទៅតាមទាំងអស់សូមសមាធិទាំងអស់គ្នាហើយសូមឲ្យមានចិត្តថាអត់គុណចិត្តអីមានការខុសខកពីគួចអីគឺនៅពេលដែលត្រឡប់ទៅវិញហ្នឹងគឺសូមឲ្យស្លាក់ចិត្តទាំងអស់គ្នាហើយយកកិច្ចការធម៌ទៅជួយព្រៃល្អទាំងកាយទាំងវិការទាំងចិត្តហើយជួយបីបាននៅសុខរួចកាក់ទុកបីនៅទៅទៀតហើយក៏ព្រោះដល់ក្រុមការងារមានការស្គងគឺអង្គឲ្យថាមានចិត្តគឺស្លាប់ទៅអស់ទីសុខស្បាយអស់ទីទៀតអស់បានបដិបត្តិធម៌ត្រាច់ទៅនិព្វានអាឡាសំសំសំម្នាក់ទៀតអមរកេតានិយាយកូនណាស់មកអាមេតបទួមកអាមកជួមកនឹងកថាអ្នកប្រាំប្រែជាមួយគ្រូច្រើនកិច្ចការងារទូទៅអាដើម្បីបានឲ្យយាយឃើញបងៗមកនិន្នាបញ្ញត្តិអមរកេតានឹងសត្វអ្នករួមការងារជាមួយគ្នាទាំងអស់ហ្នឹងយាយក៏ទទួលឋានៈពុខវត្តដែលហៅថាអ្នករត់ចុះរត់ឡើងកិច្ចការងារជាមួយគ្រូច្រើនអឺមិនសុំបង្ហាញខ្លួនឲ្យគេស្គាល់ផងយកគេបញ្ចោទាំងឡាយគេស្គាល់អឺហ្នឹងហើយតែហ្នឹងហើយចំណឹងកាស់ហ្នឹងហើយនឹងក្អមទទួលខ្លះរត់មកនេះខ្លះរត់ចុះរត់ឡើងជួយគ្រូហើយជាមួយលោកជាលោកតាទាំងអស់គ្នាហ្នឹងអះហើយតាមានចំណាប់អារម្មណ៍អីស្មាតទៅព្រះអង្គមកបានកណាសូមបាញ់គ្រប់ព្រះអង្គកណាសូមសមាធិដែលលោកមានការអប់រំនៅទីដៃកណាយាយលឺតែមានការកុសខុសឆ្លងអីសូមព្រះអង្គអនុគ្រោះឲ្យខ្ញុំកណាផងខ្ញុំកណាទៅមកបានថ្ងៃគោះមិនទៅចាយវិញទៅផ្ទះនេះតែទឹកគូនៅខាងនោះណាព្រះអង្គឥឡូវហ្នឹងព្រះអង្គលោកតាតែមកទៀតគាត់ព្រះអង្គឥឡូវខ្ញុំកណាសូមទូពព្រះអង្គព្រះអង្គព្រះអង្គសូមមានបញ្ញុនយឺនយូរហើយសម្ដេចធម៌ជាន់ខ្ពស់ហើយសូមឲ្យមកតោចំពោះលោកយាយទាំងអស់ដែលបានមកប្រាប់អត្តធម៌នៅទីនេះក្នុងកណាសូមមកតោចំពោះលោកយាយលោកតាលោកយាយទាំងអស់គ្នានឹងតែមានការគោរពគោរពអីសូមមកតោប
ព្រះសង្ឃអនុញ្ញាតលោកចាស់គ្រូដោយសេចក្តីប្របត្តិក្រែងសូមអនុញ្ញាតអំពីប្រកាសណាយលោកចាស់គ្រូព្រះអង្គអនុញ្ញាតពីពួកយុវជនទាំងអស់ដែលជាអ្នកបណ្ឌិតដើម្បីប្រកាសនិរិទ្ធៈប្រណិប័តដើម្បីប្រកាសឧស្សាហ៍ប្រណិប័តដើម្បីប្រកាសនៅមហាពិធីអង្គរនៃអសវៈបង្កើតនោះឧបកលេសឡើងក្នុងខ្លួនព្រះបាទគឺថាបន្ទោបងលោកលេសទាំងឡាយឲ្យស្វត់ឲ្យព្រៀងឲ្យស្រពោញោមចុះទៅដល់អាចនៃសច្ចធម៌ចង់ក្នុងឱកាសនេះខ្ញុំកណាតំណាងព្រះបិតាសង្ឃលោកព្រះគោលនាមណានឲ្យលោកគ្រូតទាំងអស់សូមគោរពនមស្ការថ្លែងអំណរគុណគោរពអរគុណដល់លោកអាសកាជាពិសេសដែលជាម្ចាស់ព្រៃតំណងបានពីនៃរបស់អង្គបាទនៅបញ្ញាករស្ថាននេះដើម្បីព្រោះត្រាយកម្មការនៅផ្លូវទៅព្រះនិព្វានបានទូកប្រយោជន៍ដល់សព្វសត្វនិងសូមគោរពអរគុណដល់លោកបាទសកបាសិកាទាំងអស់នៅក្នុងចិត្តជាបុណ្យបានទទួលនូវចង្ហាន់បំបាទព្រះពុទ្ធិកៈព្រះសង្ឃារៈចំពោះទុកវិចរដែលចូលមកសិក្សាក្នុងរបស់កាល7ថ្ងៃនេះជាដោយកាយអវិការចិត្តប្រកបទៅដោយធម៌គោរពនឹងកាន់វត្ថុដ៏មានតម្លៃទង្វើដ៏មានតម្លៃតម្លៃទាំងអស់នេះសូមទូលសួរទៅដល់វត្ថុស័ក្តិសិទ្ធិដែលមានទឹកក្នុងលោកគណៈចំណាំកម្មបត្រានៅក្នុងគោលអរក្តីចំណាំកម្មកម្មបត្រានៅក្នុងប្រក្រៃសោកអ្នកបោះចោលនៅក្នុងកន្លែងចំណាំបត្រយកនៅក្នុងគោលអររបស់អ្នកដែលមានចិត្តបុណ្យទាំងអស់ដាក់ក្នុងវិជ្ជាត្រាំនេះអាចថាក្នុងសេចក្តីសុខសេចក្តីចម្រើនបើអស់លើសពីនេះទៅទៅកោតពីណាមួយកន្លែងណាមួយប្រសុំនៅទីនោះគឺសម្បូរទៅដោយសពប្រជញ្ញសម្បូរទៅដោយអ្នកប្រាជ្ញជាពិសេសថាប្រសិទ្ធតែមានសន្តិសុខទីបដក់នៅទីស្រាប់អាចទៅទៅស្ដាប់ព្រះធម៌របស់ព្រះអង្គអាចទៅបដិបត្តិសិក្សាបន្ថែមទៀតព្រះអស់អាយុកាលមកកាលណាសូមឲ្យកើតនូវពុទ្ធភូមិជាទីកើតឡើងនូវព្រះពុទ្ធដើម្បីរងចាំព្រះអង្គយាងមករិះសន្តិឡើងក្នុងលោកព្រះអង្គយាងចេញទៅសាងថាពុទ្ធាថ្ងៃណាសូមទៅប្រកបដូចនេះជាមួយព្រះអង្គហើយក្នុងមិនទាន់បានជួបព្រះពុទ្ធអង្គឡើយសូមសម្បត្តិទាំងឡាយបួនកើតព្រមជាមួយគ្នាមានចេញវរៈបំបាសនាស្មិទ្ធិវិជ្ជៈទាំងខ្វះប្រឡោះតែណាមួយជាអវសាននៃពាក្យពេចន៍របស់ខ្ញុំកណាថាមិននិយាយកាន់ព្រោះដូចងាយដែរស្វ័យរៀនរំបានទឹករំបានទៅស្មោះណាឡានទីតបឯតអញ្ចឹងសូមចម្រើនញ្ញពរចក្រវាលជូនតាមចាស់ទៀតអស់ឯមកចក្រវាលនេះសំដៅទៅទីនេះបើមានអ្នកចិត្តជាបុណ្យស្ដាប់ព្រះធម៌សូមសេរីកោញមកទៅនោះសូមអនុមោទនាអនុមោទនាតាអង្គឲ្យឥឡូវនេះចុងក្រោយនេះសូមបតិយោបល់ក្រុមការងារម្នាក់តំណាងតិចទៅឲ្យចាំយើងបញ្ចប់តែម្ដងក្រុមណាគឺពោញាតិញោមអាយុវត្តកោសេចក្តីចម្រើនដោយអាយុធនវត្តកោសេចក្តីចម្រើនដោយប្រសិរិវត្តកោសេចក្តីចម្រើន
សួស្តីយសវត្តកោសេចក្តីចម្រើនដោយយសតបរិវាទផលវត្តកោសេចក្តីចម្រើនដោយកំឡាំងវណ្ណវត្តសេចក្តីចម្រើនដោយពលសម្បល់កាយសុខវត្តកោសេចក្តីចម្រើនដោយសុខអត្តសម្បទាទោមឲ្យអ្នកឲ្យបានសពសពកើតទុក្ខរោគកាយាវេរៈសេចក្តីទុក្ខនិងរោគនិងភ័យនិងទៀតទាំងឡាយដីសោកកើតតបាទកិរិយាសេចក្តីសោកទាំងឡាយដីសត្រូវនិងឧបទ្រពទាំងឡាយដីអនេកាអន្តរាយាបេអន្តរាយទាំងឡាយអច្រើនដីវិណាសចិត្តកសាសូមឲ្យវិញ្ញាបាទទៅដោយតែជានៃអនុភាពមានពុទ្ធធានុភាពជាតាមនោកិយតាចិត្តណាំងនេះដីសម្រេចនៃដីជំនះដីទ្រពដីលៀបដីសតិភាពកម្មសុខខាងកលាំងសួស្តីដីជោគជ័យសេចក្តីសុខដីកម្លាំងដីសេរីអាយុចវណ្ណោចបញ្ញាសេរីដីអាយុដីពណ៌សម្បល់កាយដីភូកម្មសវៈភោគសម្បទាក្តីសេចក្តីចម្រើនដីមានយុះដីសត្វវាសាចអាយុចអាយុប្រមាណ100ឆ្នាំដីជីវសត្វតេតក្តីទាំងឡាយចូលមានដល់អ្នកសេចក្តីចិញ្ចឹមជីវិតឲ្យបានសុខបានចម្រើនទៅនោះបាទសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រាប់ចូលសម្រាប់ចូលជាផលសម្រាប់អតិណសច្ចវជាណដោយព្រះសត្វសច្ចវិជានិសវត្តិហុនទុសពតិអរូបិយសុខអញ្ជេវកុសលញ្ញចអនាមយ៉ាងសូមឲ្យសេចក្តីសុខស្ដីនិងសេចក្តីសុខដែលកើតអំពីសេចក្តីនិរោគនិងអនាម័យគឺសេចក្តីប្រាសចាក់ទុកជាតិជាស្រងាយជំនឹងអ្នកឡាយបានសពកាលអនុមោទនានេះក្រុមប្រសងជូនពរចុងក្រោយឥឡូវក្រុមការងារក្រុមការងារមានមតិយោបល់អីគឺចុងក្រោយធ្វើការខុសត្រូវ7ថ្ងៃក្រុមការងារតំណាងអ្នកទៅមកបច្ច័តដែរនិយាយស្រីតែថាមានចំណាប់អារម្មណ៍ចុងក្រោយបន្តិចមុនក្នុងវិញតបយកកណ្ណាសូមតែបស្សការតគុណកាយ8នៃរតនត្រ័យតែទីបងនឹងដោយសេចក្តីជាខ្លាហើយតបទៀតសូមអោនកាយថាថ្វាយបង្គំងព្រះធម្មវិជ្ជាវិបស្សនាចារ្យរយៈទីរយៈទីធម្មស្រីឡៅក្នុងវចនាហើយព្រះអង្គជាអធិបតីក្នុងការបើកវគ្គសិក្សាវិបស្សនារយៈពេល7ថ្ងៃនេះនឹងសូមអរគុណថ្វាយបង្គំដល់ព្រះអច្ឆគុណគ្រប់ព្រះអង្គជាទីគោរពនឹងសូមជម្រាបសួរដល់យោគីវិជ្ជាទាំងឡាយដែលបានចូលរួមបើកវគ្គបញ្ចប់វគ្គក្នុងវគ្គនេះយ៉ាងរលូនហើយជាអបអរដំបូងចង់សួរថាបដិគុណទាំងអស់និងយោគីវិជ្ជាទាំងអស់រីករាយសប្បាយផ្ទះថ្លាដែរទេ
ភ័យបាយធัวត្រឡប់ទៅផ្ទះវិញដែរទេពូជាដំបូងខ្ញុំជ័យតំណាងឲ្យក្រុមការងារដែលមើលការកោះត្រូវ5នាក់សូមជំរុញមកពួកគាត់ទាំងគ្នាជាភ័យទៅពេកឃើញថាកើតផលទាំងអស់គ្នារំភើបដែរហើយខ្ញុំអរគុណសម្រាប់ការចូលរួមរបស់បណ្ដាជនគុណគ្រប់ព្រះអង្គនិងយោគីវិចារណាយដែលខំប្រឹងមានវិទ្យាខាងទីជាពោះ3កបណាខ្ញុំចង់ពួកឃើញការខិតខំរបស់ពួកគាត់ហើយអត់បានឯកាឃើញគាត់ចាស់ចាស់គាត់ឈឺគាត់អីតែគាត់ឈឺយាបកណាអីអ្វីដែលគាត់ពួតបានគឺកសលសច្ចៈធម៌បិទនឹងផ្លូវចិញ្ចាក់ក្នុងវត្តដែរដល់ព្រះនិព្វានថ្ងៃនេះវត្ថុបំណងតែមួយគត់តែលោកគ្រូលោកទឹកងំធ្វើនឹងអបណ្ណរិកាអត់ជួយជួយបន្តទៅទៅពេញអបណ្ណរិកាតោះចង់និយាយអឺលោកយាយលោកតាទាំងអស់ថាលោកយាយថាឈឺខ្ញុំនេះក៏ជាពីឈឺដោយលះបង់ក្នុងកសលនេះដែរពីមុនខ្ញុំឈឺបាក់ដំណើរខត់ចង់ដល់គ្នាបាញ់ពីមកកាប់ដីទៅនិយាយទៅឈឺពីរបីឆ្នាំហើយអារាមរារាមតែទៀតណាអត់ស្លាប់ទេខ្ញុំក៏សងនេះអត់ស្លាប់ទេជាយាមទៅដូចខ្ញុំមានសុខភាពក៏សុខស្រួលក៏ដោយសារការដាក់បងក្នុងសមាធិដែរអញ្ចឹងខ្ញុំចង់សូមឲ្យលោកដេកព្រះអង្គគ្រប់ព្រះអង្គដើម្បីសច្ចៈធម៌ពិតជាលះបង់ដើម្បីទៅនឹងសច្ចៈធម៌បានទទួលព្រះនិព្វានទាំងអស់គ្នាហើយមួយទៀតក៏សូមកាន់ព្រះអភ័យកូនសម្រាប់ការវិន័យដែលគ្រូមកឲ្យពួកខ្ញុំដែលធ្វើចឹងហើយមានការចង់ស្គងអីសូមអីពួកក៏ទុកកបាទោឲ្យចាប់ខ្ញុំទាំងព្រះអង្គទាំងយោគីវិចារទាំងអង្គសូមការអភ័យទោសឲ្យមានកម្មពៀរនឹងគ្នាការណែនាំទៅមានខុសឆ្គងពាក្យសេចក្តីយ៉ាងណាសុខស្ងាត់ទៅដល់ពួកខ្ញុំកណាំទាំងអស់ពីសមត្ថភាពហើយរបិចចង់ឲ្យអ្នកទាំងអស់គ្នាចេញចាក់ទុកតែម្យ៉ាងពុទ្ធក្នុងវត្ថុដំណងប្រកាសអត់មានលក្ខណៈយ៉ាងណាសូមអនុមោទនាបងប្អូនទាំងអស់នេះប្រកាន់ទៅកាន់ព្រះអង្គគ្រូវិបស្សនាផងវិចារបងវចនាតែព្រះអង្គលះបងទាំងកម្លាំងកាយកម្លាំងចិត្តឈាមស្រស់សាច់ត្រង់របស់ព្រះអង្គនៅក្នុងពុទ្ធសាសនាដែលពួកខ្ញុំនឹងត្រង់គ្រូសាស្ត្រនិងអ្នកជំនាញតែតើរូបព្រះអង្គគឺលះបងទាំងត្រួតលះបងទាំងជីវិតជំនួយលោកគ្រូឲ្យលោកបងថ្ងៃស្លាប់សម្រាប់ផ្លូវមួយនេះបងយាយយាយបងយាយយាយតើណាទៅឲ្យក្រុមការងារទុកទឹកនេត្រាបាទអំផឹងទៅធေါ်
អត់បាច់ទេទេបាទបាច់មានជាបាល់ហើយទេមានអីពួកយាយយាយទេអស់ហើយតែទទួលតែអោហើយតែឥឡូវយាយចាស់ដីតាំងអស់ពីចិត្តទៀតក៏អញ្ជើញទៅចឹងតែលើថ្ងៃបុគ្គលដីស្បានអស់ចិត្តឥឡូវបុគ្គលសរុបសាទៀតព្រះអង្គគ្រូចុះយកការណែនាំត្រាប់ព្រះអង្គព្រះអង្គគ្រូគូព្រះអង្គគ្រប់ព្រះអង្គអស់នឹងទូនជំរាបជូនដល់សិល្បៈរបស់ព្រះអសិល្បៈសិល្បៈឯកអង្គបានរៀបសិក្សាជាជាព្រះវិបលឯកគណៈថាខ្ញុំសូមចែកចាយនៅអង្គសង្ឃទាំងអាមានដែលខ្ញុំនៅគ្រប់គ្រួសារកូនចៅទាំងអស់គ្នាបានបរិច្ចាគអីខ្ញុំដើម្បីប្រគេនដល់ព្រះអង្គគ្រូព្រោះថាគ្មានអ្វីនឹងតបស្នងសង្ឃគុណចំពោះគ្រូដែលខំកាត់បង្រៀនខ្ញុំនៅព្រះសាទឹកវិរតាខ្ញុំនិយាយទៅមកក្រុមព្រះសាទាំងអស់បានតូលព្រោះមកសិក្សាជាមួយព្រះអង្គគ្រូតាមព្រះអង្គគ្រូហើយដែលបានជួយបំភ្លឺជួយដឹកនាំនៅសតិបញ្ញាតាមពួកខ្ញុំទាំងអស់គ្នានេះឲ្យមានសេចក្តីជ្រះថ្លាទោះតាមអ្នកផងបងចាក់នៅជំនាញអ្វីដែលមានខាងតាមណាតើអត់គិតស្ដាយស្អស់អីទេហើយអ្វីដែលមិនតបឆ្លងសង្ឃពុទ្ធនិយាយថាបរិយាទីកន្លែងនេះពេលដល់លោកគ្រូតាមដីលោកតាំងខាត់បង្រៀនដោយបាសនាកម្មខាងអីចឹងណាហើយធ្វើនៅលើតាមដីអត់ទុកខ្លួនទុកប្រសាសនាអត់ជ្រៅព្រោះថាបានលក់ទៅក៏បានជួយក៏មិនដឹងយកទៅធ្វើអីដែរតែខ្ញុំសុខចិត្តតតចាក់ពន្ធានេះដើម្បីតបគម្រោងរបស់ព្រះពុទ្ធសាសនាជ្រុងបន្តដើម្បីអំសាងបានតទៅថ្ងៃអនាគតទៀតហើយក៏បានអានផងនេះពីដល់លោកអាខ្ញុំដែលបានចែកខាងទៅកាន់ទុកឯកភពហើយបានគាត់អនុធានយកសព្វជាពុតតាមអាបាននេះអបាឲ្យពោទាំងតទុកក្នុងសង្ឃសម្បត្តិអាទៀតខ្ញុំសូមគ្រប់លេខចែកលេខនៅពុតតាមអាបាននេះពុតអង្គការគំតាមអាបាននេះគេដល់ព្រះអង្គគ្រប់ព្រះអង្គនិងជាតិយោទកសិលបង្កៃទាំងអស់នៅលោកតាលោកគេដូចអស់ក្រោយអគ្នាដែលខាងបរិការកម្លាំងកាយកម្លាំងចិត្តឲ្យទៅសិក្សារៀនទៅទៅទីនេះសូមអានអានអានរបៀបបណ្ឌិតសាស្ត្រស្មើស្មើគ្នាពួកខ្ញុំឲ្យសូនឯងលោកព្រះអង្គនិងលោកគេលោកតាថាថាប្រឹងប្រែងគ្រប់អត់បាត់ដៃបានសម្រេចធោះគាត់ពោះឆាប់ឆាប់ហើយបានចេញចាក់ទុកក្នុងសង្ឃសវត្តរបស់គ្នាតាមទៅកាន់អស់សត្វគូចទាំងអស់គ្នាខ្ញុំទាំងអស់គ្នានោះដូចតែមកអង្គអត់ទៅអនុមោទនាឥឡូវនេះទៀមតពេលពលកង់ឡានហ្នឹងហើយគាត់ថាមិនចប់ហើយបើចេះទៀមអស់ចិត្តម្នាក់ម្នាក់តាមត្រូវទៅមួយថ្ងៃនេះពេញចិត្តទៅទៅអូចង់មានចំណល់បន្តគ្នាតាមពិតចង់ទៅដល់ហើយសៀមម្នាក់តម្នាក់តបន្តមកពេលតិចទៅបានម្នាក់ពីរនាក់ហើយយើងអ្នកម្ចាស់ខ្លួនតែធ្វើសមាធិនេះបើតាមទៅក៏មានច្បល់ម្នាក់តម្នាក់តអន្តរសាថាមកពេលយើងໄປទៅបាត់យើងសុំតំណាងយាយតំណាងស្បងទៅអន្តរសាថាពេលវេលារបស់យើងមានកម្រិតហើយ
ចំពោះកិច្ចការងារអើកំសណោមិនបានទៅណាមិននៅអួយទេទលាគេភ្លាមទេណាអ្ហាឥឡូវតែគិតទៅបានទីណាឥឡូវគិតអួយចប់វគ្គសិតមកយ៉ាហេអែរសោតតាក់អសោទៅអត់បានចប់កម្មវិធីទៅសានហ្នឹងក៏ឲ្យមកវិញបើតាន់ចប់កម្មវិធីផងអូវិញទៀតបើទៅឡានអួយយាយតាអមតណោយយើងគាត់អង្គុយទាំងអស់គ្នានេះឯតោតណាមទៀតអើមិនបានមានកាមមានអីផងអាឡ័យទាំងអស់បាត់ពាក់ចេះបញ្ញាប់អីឥឡូវនេះត្រប់ថ្ងៃមកវិញមកគ្រប់យ៉ាងយើងបានជួបពីគ្នាអស់ហើយហើយក៏សម្រាប់គ្រូចង់និយាយថាចិត្តរបស់គ្រូអត់ត្រូវការអីចង់បានអីទេក្រៅតែពីចង់ឲ្យសិស្សយល់ត្រូវចង់ឲ្យសិស្សបានរកទៅរួចចាក់ទុកនិយាយប្រមាថថាគ្រូមានអ្វីជារបស់គ្រូហើយអ្វីដែលរកនៅសម្រាប់គ្រប់គ្នានេះគឺប្រាន់តែជួយទេអត់ទាន់ទេហ្នឹងហើយអញ្ចឹងដំណើររបស់គ្រូនឹងគូធ្លាប់និយាយពីថ្ងៃមុនហើយដំណើរនៃអ្នកតាមអារម្មណ៍គឺដំណើរដំណើរមកត្រឡប់ហើយទេគឺមានតែពាក្យមួយគឺលះឯពាក្យតែលះងងនឹងនិយាយអញ្ចឹងប្រវត្តិជីវិតក៏លះបង់ក្នុងផ្លូវស្ដាងបន្តអស់អញ្ចឹងអ្នកមាននិស័យក៏ដើរជាមួយទៅអ្នកអត់និស័យក៏យើងដើរទៅរៀងខ្លួនទៅពធនិស័យវាផ្សេងគ្នាណាយើងគិតថាដំណើរគ្រូវាត្រូវដំណើរគេផ្សេងគេត្រូវអត់ទេតាមនិស័យស្ថាបផងនិយាយចឹងណាកុំឲ្យថាយើងវិញមានត្រូវតែយើងគេត្រូវអត់ទេចង់និយាយនិស័យយើងផ្សេងគ្នាបើយើងនិស័យមានជាមួយគ្នាបើយើងជិះទូកជាមួយគ្នាទៅអត់ទាន់ណាហើយបើថាទូកនឹងមកទៅជិះទៅស្រួលទេមានទូកណាល្អជិះទៀតទៅអញ្ចឹងវាជារឿងមួយដែលយើងកប់ទៅយល់អញ្ចឹងសម្រាប់គ្រូបានតថាឲ្យគ្រូនិយាយមកបានថាក្នុងនាមយើងជាសិស្សតាំងតសិក្សារៀនសូត្រទៅកិច្ចការរបស់គ្រូការដឹកនាំរបស់គ្រូបែបផែនឬក៏របៀបរបស់គ្រូបែបណាគឺជាកិច្ចការរបស់គ្រូនេះមិនកិច្ចការយើងជាសិស្សទេតែប៉ុណ្ណេះយើងក៏អត់មានអីត្រូវទៅគ្រូខ្ញុំយ៉ាងម៉េចយ៉ាងអានឹងបានន័យថាយើងគង់តែជ្រៀតជ្រែកកិច្ចការងាររបស់គ្រូវិញហើយអត់ប៉ុណ្ណេះគ្រូជាអ្នកដឹកនាំទៅមុខយើងជាអ្នកតាអញ្ចឹងយើងអ្នកតាយើងដើរពីក្រោយតាអាហ្នឹងគឺអញ្ចឹងព្រោះយើងជាសិស្សត្រង់ឲ្យបានសិស្សខ្លះគាត់អត់យល់ពេកខ្លះតាហួសក្របខណ្ឌបាទតាហួសក្របខណ្ឌទៅពេកខ្លះទៅវាខុសខុសតួនាទីយើងជាសិស្សប៉ុន្តែយើងដើរតួនាទីហួសតើដើរតួនាទីហួសវាទៅជាអត់ចម្រើនទៅសោះអញ្ចឹងយើងធ្វើម៉េចទឹកខ្ញុំកណាមានបទប្រសាទខ្លួនឯងគាត់ធ្វើជាសិស្សមិនដែលទៅខ្វល់ខ្វាយឬកិច្ចការគ្រូមិនដែលកិច្ចការបម្រើគ្រូយកចិត្តចិត្តដាក់គ្រូខំប្រឹងសិក្សារៀនសូត្រគឺប្រឹងប្រែងតែប៉ុន្តែបើនិយាយពីកិច្ចការគ្រូសួរប្រមាណក៏មិនដែរព្រោះគិតថាយើងជាសិស្សវាអត់មានអីត្រូវសួរថាលោកគ្រូលោកគ្រូធ្វើអីលោកគ្រូទៅណាលោកគ្រូយ៉ាងម៉េចអត់មានសិស្សគ្រូទូនីតិរបស់គ្រូមានទូនីតិយើងទៅឬខ្វល់ខ្វាយជាមួយគ្រូអានឹងគឺចាំហើយបើសិនជាយើងចង់ឲ្យខុសជាមួយគ្រូគូនិយាយស្័យធ្វើអ្វីក៏ឲ្យបើយើងមិនច្បាស់ទេទៅសួរគ្រូទៅសួរគ្រូសិនតែបើឲ្យច្បាស់ជាមួយការខុសហើយបើសិនជាយើងមិនយល់កន្លែងណាត្រូវសៀនសួរគ្រូក
ុំឲ្យចេះតែស្មានចេះតែវិនិច្ឆ័យតាមអារម្មណ៍តាមចិត្តខ្លួនយើងពេលខ្លះទៅវាអាចកើតឡើងខ្លួនអត់ទាន់ទេអញ្ចឹងបើយើងអ្នកស្មាស់បើមិនស្មាស់ទៅសួរឲ្យច្បាស់កុំឲ្យមិនស្មាស់ឲ្យវិនិច្ឆ័យចូលច្បាស់ហ្មងអានោះអត់ស្គាល់ទេអញ្ចឹងបានទៅខ្លះយើងច្រើននិយាយថាពេលខ្លះកុំអស់កាតិកាយល់ច្រឡំច្រឡំអញ្ចឹងកុំឲ្យការច្រឡំអពិលខាត់កសោយើងអត់ទុកនេះជាពាក្យផ្ដាំផ្ញើរបស់គ្រូចុងក្រោយតាបានទេបងប្អូនហ្នឹងហើយស្ដាប់តាបានហើយសង្ឃឹមថាយើងនឹងយល់ហើយចុងក្រោយនេះសូមគ្រូបណ្ឌិតសាលអកុសលនៅខាងក្រៅសំក្រៅដែរក៏បានមកតែជួយការងារគ្រូពីក្រៅមកដូចបាសកាអមវិចិត្តាសេនត្រាបាសកាធម្មពុជិតាសុភាសុំស្រីវត្តទីសានទីយថាធម្មោទុយហៀងដើមនឹងពួកគាត់ទាំង4ហ្នឹងគឺជាក្រុមការងារទីសុខត្រូវហើយជាពិសេសបាសកាសេនត្រាវីដេអូដែលយើងបានធ្វើទៅច្រើនគឺពុកគឺបាសកាសេនត្រាហើយគាត់អ្នកធ្វើគាត់អ្នកជួយគាត់សពជួយការងារនឹងឲ្យគ្រូពិបាកគាត់សពអោយជាគាត់ក្នុងការធ្វើធម្មទានព្រោះថាគ្រូហត់ហើយប្រៀនវិយលផងចឹងគាត់សពចែកគាត់ដើម្បីធ្វើសម្លេងកាត់តសម្លេងនេះរបស់គ្រូដែលស្ដាយទៅឲ្យគាត់ចែកលេខធម្មទានចឹងបានគូប៉ុនកសលគ្រប់គ្នាកូនតាស់ថ្ងៃចិត្តស្រីកសោមឲ្យបានពីចំណាយពីនិស័យប៉ុនទៅជាពិសេសទៅឲ្យយើងបានដើរផ្លូវខាងរហូតដល់គោលដៅព្រះនិព្វានរួចចាក់ទឹកទាំងអស់គ្នាឲ្យម្យ៉ាងទៀតបើគាត់ដល់ទេកុំភ្លេចអាទិសដៅរបស់យើងចេញពីមនុស្សនេះហើយទៅរត់ទៅទឹកទាំងអស់គ្នាទៅធ្វើឲ្យបានគាត់ណាអានឹងដាក់តាមអាចមកចេញពីមនុស្សនេះត្រូវទៅបំសិតរបស់គ្នាហើយចេញពីតោសិតទៅជួបយ៉ាស្អាមេត្រីរបស់គ្នាហើយចេញពីយ៉ាស្អាមេត្រីទៅនិព្វានរបស់គ្នាទៀតអានឹងផែនការរបស់យើងអូតលីបងគេខ្លាចបានទៅគេខ្លាចបានទៅនិព្វានឯងខ្លាចបានទៅចាស់ចៃអីជាចុងក្រោយប្រសពខន្តីអភ័យទោសដែរណាព្រោះគ្រូតាំងថាពេកខ្លះអតីគ្រូនៅមុតតិចអានឹងមុតនៅលបមឯងព្រោះគ្រូជាង10ឆ្នាំមុតមុនទៀតមុតខ្លាំងជាងនេះអាថាអាបំបត្តិបើកបានបាត់ឥឡូវនេះតម្លាក់ចោលសល់ប្រហែល 40% នៃការកាចគ្រូពីមុនគ្រូទៅរៀនណា3ខែសោះតែទៅគ្រូបានល្អមើលពីចង្អាយបើគេគ្រូដឹកដល់ខែបើដើរជៀសទេក៏អត់អត់តែហ៊ានមិនគេខ្លាចគោរពនៅគុណធម៌ដែលគូច្បាស់លាស់អាចច្បាស់លាស់ហ្នឹងនៅគុណធម៌គឺឯសុថាគ្រូការអញ្ចឹងបើពេលខ្លះគេច្បាស់លាស់របស់គ្រូគេស្វាយទៅជាគ្រូការពេលខ្លះមិនត្រឹមតែការទេតែគ្រូអត់ទៅមានអាយតាទៀតសក្តាថាចង់យើងអាចមើលពីក្រៅតាប៉ុន្តែដល់យើងមកដឹកនាំហើយយើងមកមើលពីចរិតនិស័យរបស់សិស្សគ្រប់គ្នាមិនដឹងថាត្រូវធ្វើបែបនេះពួកយើងគេផ្លាប់ស្នាប់ទៅលេងបើទេប៉ុន្តែឥឡូវដល់មករៀនផ្ទាល់ជាមួយគ្រូមិនដឹងថាគ្រូយើងបែបហ្នឹងច្បាស់ផងអត់ផងអត់ទាន់ទេអានឹងគឺចឹងចឹងក្រុមការចេតនាប្រមាថគឺសុំឲ្យបានសុខអស់គ្នាទេថាដែលនិយាយហ្នឹងណាចឹងកុំអោយអាក់អន់សម្ពន្ធចិត្តគ្រូកាចគឺថាអោយទៅវិញចាំអត់ចាំធ្វើអីចាំគ្រូស្អីអោយទៅបងបងទៅបង
ប្រយ័ត្នណាប្រយ័ត្នអត់ចាំខអី7ថ្ងៃក្នុងខានអាលបើកចាំអានឹងប្រយ័ត្នណាប្រយ័ត្នអត់ជាប់ខអីជាប់ព្រោះស្ដីឲ្យទៅព្រោះណាជាប់តគូស្ដីឲ្យតែបានទេបងប្អូនអរឲ្យជួយបន់ដល់ក្រុមគូសាកូនកៅសាជាតិទាំងអស់គ្នាណាដែលយើងបានមកពេញបន់រួមគ្នាបន់តែលោកយាយលោកតាប្រាំង7ថ្ងៃប្រសាងប្រាំង7ថ្ងៃនឹងបថាជាតិទៅមុខនិយាយថាសម្ញខយ៉ាងណាសូមឲ្យពួកយើងបានសម្ញខដូចគ្នាចឹងដែរណាចឹងសូមឲ្យបានជាបច្ច័យរួចដាក់ទុកអស់គ្នាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅតែដល់ហើយនៅភ័យសូមឲ្យតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងតិចខ្ញុំសាងសំអិតសំអាងអត់កាយវាចាសូមសពសោកភាពបើគឺនឹកទៀនគ្រប់ជនគ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនឹងទៀនកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមេត្តាបៃតាគុណគ្រូឧបជាយេចាគុណញាតិកាប្រាំពីសន្តានជីដូនជីតាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកម្មការសូមសុខសេមសានដល់ឋានផុតទុក្ខសូមផលនៃចិត្តតែជ្រះតាក្នុងព្រះរតនត្រ័យជោជាផលសម្រេចជោជាផលសម្រេចសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្តិមុនីសម្ពុទ្ធត្រង់ត្រាឋានត្ថិសន្តិបរមសុខខាងដតីក្រៅអំពីសេចក្តីស្ងប់ឡើយអកមោទនីសូមឲ្យបានជាបច្ច័យនៃការរួចចាក់ទុកទាំងអស់គ្នាអញ្ចឹងយើងចប់មែនតើព្រោះប្រហែលចប់ហើយមិញ3ចប់4ចប់ណា3ចប់4ចប់ហើយណាតាមបងតាមបងឡាឥឡូវយាយយាយរួចកលហើយអូសំណាឥឡូវចែកសភៅឥឡូវយកសភៅទៅជ័យណាត្រង់ខាងសភៅក្រុមការងារគេយកសភៅក្នុងដាក់យកក្នុងទូឲ្យចែកក្នុងទូសភៅទូឥឡូវលោកយាយដាក់អត់មានសភៅលោកយាយអត់មានសភៅចាំយកសភៅណាលោកយាយលោកយាយអត់មានសភៅក្រុមការងារក្រុមការងារទៅយកសភៅសភៅសនាផាត់បាត់ក្នុងទូចែកលោកយាយដាក់អត់មានសភៅតែជួយយកសភៅលោកយាយអត់បានមានសភៅចាំយកសភៅឯខាងណាអូដឹងហើយដឹងហើយឡើយចាំកាត់យកហើយអើអើមកអើហើយក្រុមការងារគឺយកសភៅចែកយាយតែអត់គាត់មានសភៅចែកគាត់ទៅហើយទៅហើយបងយើងចាប់ដើមដាក់ជាសខាហើយក្រុមឲ្យមកឲ្យសិនដាក់សខាចង្អត់បានតែអត់អីទេចាប់ដាក់ឲ្យថតហើយយើងបែកគ្នាទៅ
ចឹងបានថាដល់ពេលដាក់ទៅយើងទិញទឹកអតតឲ្យចាំខ្លះដល់ហើយអីឆ្លប់ព្រះយើងហ្នឹងព្រះអង្គចុះបើម្នាក់ម្នាក់ញ៉ាំទៅផ្ទះចោលទៅទៅមិនអត់អត់ទាន់អាចចាំថតជប់គ្នាតាអូក៏សុខាយទៅចាក់ទុកណាអូបានបងបែកមិនអត់ឥឡូវគេណាតែទៅហើយសាល់បៃវិញយើងមិននិយាយយើងអត់ស្គាល់បានយើងដាក់សាល់ហើយប៉ុន្តែថាយើងមិនបដាតចេតនាហ្នឹងយើងដាក់ទៅថាអស់សាល់បៃទៅមកវិញយើងអត់ចង់ធ្វើត្រង់សាល់10ព្រោះសាល់នៅលើចេតនាហ្នឹងយើងកុហកហ្នឹងចែកយ៉ាងឯងឥឡូវអ្នកអត់ស្គាល់ទៅចែកគាត់ទៅមកយកបដាដល់គេនិយាយណាស់បានទៅឲ្យគាត់ទៅអត់ទេអត់ទេព្រោះខ្លាចថាអាចលុបសັບចិត្តក្នុងទេសនាគាត់ទៀតណាបងបានអូអូបានអ្ហ៎ចែកណានៅក្នុងពេជ្រតាតាឡើងយកបានណាអូបូជាអូសាធុកោសំបាទចាក់ទុកឯងតាអាចបាត់ចិត្តលោកជាតានមានសភៅជាតានមានសភៅសុំជួយយកសភៅឲ្យហើយឯលោកជាតានបានហើយអានេះឲ្យយើងតាមទៅ